ចប់ហើយម៉ូតូរបស់ខ្ញុំ លោកបាក់បោចំណិចហ្នឹងគឺគាត់ហេតុអីបានគាត់នៅទីនេះ10ឆ្នាំមកចាំបាច់ធ្លាក់ចុះទឹកដល់ចែកបានតែបានក្មេងប្រុសម្នាក់ជួយសង្គ្រោះរូបរាងរបស់គេពិតជាតែចិត្តខ្ញុំឈ្មោះអីដែរបងស្រីខ្ញុំឈ្មោះឈីសេងប៉ុន្តែក្មេងប្រុសនៅពីមុខខ្ញុំនេះគេមានស្នាដៃដងទេហេតុអីបានខ្ញុំមានអារម្មណ៍ថាគេគឺជាក្មេងប្រុសម្នាក់នោះដែលខ្ញុំកំពុងតាមរកឯងមានឈ្មោះអីដែរ បងស្រីខ្ញុំឈ្មោះជាងយ៉ាង អាយុប្រហែលពេញវ័យហើយមែនទេ អាយុ21ឆ្នាំជានិស្សិតនៅសាកលវិទ្យាល័យពេកាំង គេនៅជានិស្សិតមហាវិទ្យាល័យនៅឡើយ បងស្រីខ្ញុំដឹងថាខ្ញុំខុសដែលធ្វើឲ្យប៉ះឡានរបស់បងអញ្ចឹងប្រាប់ខ្ញុំមកតើអស់ប្រហែលចាំខ្ញុំចេញសង មិនខ្លាចទេត្រឹមតែ20ម៉ឺនយួនគឺគ្រប់គ្រាន់ហើយ ថាម៉េច20ម៉ឺនយួនណា ខ្ញុំទៅពេលមួយសប្តាហ៍ដើម្បីឲ្យឯងប្រមូលលុយ មួយសប្តាហ៍មិនលឿនពេកទេដឹងទោះខ្ញុំមិនហូបមិនផឹករាល់ថ្ងៃក៏សន្សំមិនបានផងខ្ញុំត្រូវចំណាយពេល3ឆ្នាំឯនោះទើបអាចរកប្រាក់20ម៉ឺននេះបាននេះត្រឹមមួយសប្តាហ៍ហើយនេះគឺអ្នកនាងសងវិញយូគ្រួសារសងតើពាក់កណ្ដាលទីក្រុងពេកាំងនេះសុទ្ធតែជារបស់គ្រួសារសងទាំងអស់នឹងតើធ្វើយ៉ាងម៉េចទៅ បើឯងមិនអាចប្រមូលលុយក្រុមខ្ញុំមានវិធីមួយទៀតពេលនេះឯងណាខ្ញុំត្រូវឯង បងស្រីសងបងថាមានវិធីផ្សេងមួយទៀតដើម្បីទូទាត់សំណងតើជាវិធីអ្វីទៅ និយាយស្មោះត្រង់ទៅខ្ញុំចាប់អារម្មណ៍លើរាងកាយរបស់ឯងខ្ញុំចង់ឲ្យឯងទៅជាមួយខ្ញុំ សុំទោសខ្ញុំមិនព្រមទេ 20ម៉ឺនយួនឲ្យលុយសុទ្ធឬកាន់ អ្នកនាងសងត្រឹមពេលមួយសប្តាហ៍ខ្ញុំពិតជាមិនអាចរកប្រាក់បានច្រើនយ៉ាង ចាំ នេះទេ សងលុយឬក៏ធ្វើតាមខ្ញុំ សុំទោសខ្ញុំធ្វើមិនបានទេអ្នកនាងសងកុំមកខំខ្ញុំតែបានទេ អាណិតណាតែខ្ញុំចូលចិត្តបង្ខំមនុស្សឲ្យធ្វើអ្វីដែលមិនចង់ធ្វើលើពីនេះទៀតខ្ញុំកំពុងពមៀនឯងបើមិនចង់ឲ្យខ្ញុំរំខានឯងដល់សាលារាល់ថ្ងៃទេឬមិនចង់ឲ្យមិត្តរួមថ្នាក់នឹងគ្រួសាររបស់ឯងដឹងនោះទេកុំរឹងរូសឲ្យសោះ ខ្ញុំធ្វើតាមខ្ញុំសន្យា ប្រសើរមែនទេមើលទៅសង្ហាន់ណាចាំមិញស្ដាយក្រោយហ៎ ខ្ញុំ ទៅងូតទឹកទៅលាងស្អាតហើយហ៎អមចុះមកថើបខ្ញុំភ្ញាក់ហើយហ៎ អ្នកនាងសងពួកយើងដោះស្រាយទៅហើយខ្ញុំលែងជាពាក់អ្នកនាងហើយមែនទេ ចេញទៅសៀងចាងអញមិនអាចគេចផុតពីខ្ញុំបានទេ អ្នកនាងសងនៅមិនទាន់ត្រឡប់មកវិញទេខ្ញុំត្រូវត្រឡប់មកវិញនៅថ្ងៃស្អែកម្ដងទៀតយ៉ាសាសាន សៀងចាងត្រូវគេចាប់បាននៅមុខបែបនេះខ្ញុំច្បាស់ជាជិះមិនផុតពីការជេរប្រមាណមិនបានទេត្រូវតែផ្ដំមេរៀនឲ្យគេបងឡុងបងត្រូវតែបដាគេឲ្យខ្ញុំណាយកមិញពេលចិត្តបដផ្ទះភ្លាមនោះគេបានសម្រាប់ឲ្យខ្ញុំពេលនោះបើខ្ញុំរត់មិនទាន់ទេមនុស្សអាក្រក់នេះច្បាស់ជាធ្វើបាបខ្ញុំមិនខាន យោសំណប់ចិត្តកុំអារម្មណ៍អីចាំបងឡងបដៅវាឲ្យអូន ពួកលោកចង់ធ្វើអី សំណប់ចិត្តតើអូនចង់ដាក់ទោសវាយ៉ាងម៉េច តោះដែលគេចង់កេងចំណេញពីខ្ញុំត្រូវកាត់អណ្ដាតវាយបំបាក់ជើងរបស់គេតោះតែបែបនេះទៅគេមិនធ្វើអាក្រក់ទៅថ្ងៃក្រោយទៀត តែបានលឺទេ នេះគឺជាផ្ទះវិឡាឯកជនលោកមិនក៏ហ៊ានធ្វើបដិបត្តិបែបនេះ អាក្មេងតូចអាឯងក៏មកសួរយើងថាជាអ្នកណានៅតំបន់ខាងជើងនៅទីក្រុងប៉េកាំងទាំងមូលអ្នកណាថាមិនស្គាល់ឈ្មោះឡុងខើយើងនោះ លេខខ្ញុំទៅ ឆាប់លេងគេភ្លាម អ្នកនាងសង នាងឆ្កែញីនេះមកពីណាមិនក៏ហ៊ានក៏អត់កតបដាក់បងឡុង ឆាប់អត់មកទៅអ្នកនាងសងថ្មីរបស់ខ្ញុំមិនស្គាល់ទេខ្ពស់នាងមានតែភ្នែកអត់ស្រីទេពួកឯងនៅដល់ណាទៀតមិនកំឡែងទៅ ត្រូវវាយបំបាក់ជើងសិនទៅរៀងចាំងហ៎ អ្នកនាងសងខ្ញុំខុសហើយអ្នកនាងសងលើកឡើងខ្ញុំដល់ទៅ កុំឲ្យខ្ញុំឃើញលោកនៅពេលកាំងម្ដងទៀតអីសោះបើមិនដូច្នេះទេ ខ្ញុំមិនទៅឆ្ងាយខ្ញុំមិនឲ្យឃើញទេ អ្នកនាងសងអរគុណដែលបានជួយខ្ញុំ មិនបាច់គួរសមទេចឹងណាខ្ញុំក៏មិនមែនជាមនុស្សល្អដែរ អ្នកនាងសងម្សិលមិញខ្ញុំភ្លេចទូរស័ព្ទដៃតើអ្នកនាងបានឃើញដែរទេ ឯងប្រាប់យើងបានទេមីយូថាឯងពិតជាចូលចិនកូនឆ្កែតូចម្នាក់នេះអេក្មេងល្ងងឯងបានឃើញពីអត្តពលរបស់អ្នកនាងសំហើយមែនទេ ឯងត្រឡប់ទៅមុនទៅខ្ញុំមានธุរៈបន្តថ្ងៃស្អែកចាំនិយាយគ្នា ឯងនេះពិតជាឲ្យតម្លៃប្រុសក្មេងជាងមិត្តភក្តិមែន អ្នក
ណែនាងសុងចង់ធ្វើអីទៀតហើយ បងស្រីមិនចង់បានអីទេគ្រាន់តែចង់ សញ្ចាំនិយាយស្មោះត្រង់ទៅរាល់ពេលដែលខ្ញុំឃើញឯងខ្ញុំចិត្តតែចង់ដេកជាមួយឯងពន្លឺភ្នែករបស់ឯងពិតជាសិចស៊ីនណាស់រួមទាំងបញ្ជ្រុយតូចនៅលើចង្កោឯងទៀតធ្វើឲ្យខ្ញុំទប់អារម្មណ៍មិនបានដូច្នេះខ្ញុំរាប់ដល់3បើមិនសន្យាខ្ញុំនឹងបោះទូរស័ព្ទឯងចូលទៅក្នុងទឹកឯងក៏ដឹងដែរថាខ្ញុំមានវិធីច្រើនណាស់ដើម្បីឲ្យឯងយល់ព្រម1 2 3 បានខ្ញុំយល់ព្រមនាងសុងនាងចង់ធ្វើអីទៀតហើយ សកម្មភាពបែបនេះមិនមែនលើកទី1ឯងនៅមិនយល់ទៀតទេ គឺខ្ញុំមិនចង់ក្បត់ខ្លួនឯងទេ ប៉ុន្តែនៅយប់នោះខ្ញុំធ្វើឲ្យឯងមិនពេញចិត្តទេបើអញ្ចឹងយប់នេះខ្ញុំនឹងធ្វើតាមឯងយ៉ាងម៉េចសោកស្ដាយនៅពេលនេះវាយឺតពេលហើយអោបខ្ញុំមក មនុស្សស្រីសុំវិញ្ញូននេះពិតជាអាក្រក់ខ្លាំងពេកហើយ ជួបគ្នាពេលក្រោយ នៅទីនេះគឺជាសន្តាគារលំដាប់ខ្ពស់បំផុតនៅក្រុងប៉េកាំងមនុស្សម្នាក់ទទួលខុសត្រូវបន្ទប់មួយជាវនៅក្នុងបន្ទប់ទាំងអស់សុទ្ធតែជាអ្នកមានមុខមានមាត់នៅក្រុងប៉េកាំងដូច្នេះអ្នកទាំងពីរត្រូវតែប្រយ័ត្នឲ្យបានល្អបំផុតបាទអ្នកគ្រប់គ្រងដៃយឺត ទឹកអនាម័យស្ត្រីក្លិនដែលមានវត្ថុធាតុដើមសំខាន់ៗចម្រាញ់ចេញពីធម្មជាតិដូចជា Chamomile, Peppermint Extract, Natural Antibacterial, Inflammatory និង Aloe Vera, Tocopol Vitamin E Skin Care ស្រាលស្រទន់ស័ក្តិសមបំផុតសម្រាប់ប្រើប្រាស់ជាប្រចាំថ្ងៃមានគំនិត pH 4.5 ការពារភាពស្ងួតរលាករមាស់ក្លិនមិនល្អកម្ចាត់បាក់តេរីមកស្បូនជួយឲ្យស្បែកមានសភាពទន់ផ្ដល់នូវភាពល្អស្អាតជាពិសេសជួយអារម្មណ៍ស្រស់ស្រាយ សៀងយ៉ាងប្រាក់ខែគោលនៅទីនេះគឺ 10000 បើសិនជាយើងធ្វើឲ្យភ្ញៀវពេញចិត្តនឹងទទួលបានប្រាក់ខែបន្ថែមទៀតដូច្នេះថ្លៃសិក្សានិងថ្លៃរស់នៅរបស់ពួកយើងនឹងអាចដោះស្រាយបានតើយើងនិយាយត្រូវដែរទេបន្ទាប់មកពួកយើងមិនចាំបាច់រស់នៅបន្ទប់ជួលទៀតនោះទេ កូនឆ្កែតូចនេះមើលទៅសង្ហាទៀតហើយ ហើយចាមិនបើខ្ញុំមានអារម្មណ៍ថានាងសម្លឹងមើលមកខ្ញុំអូខ្ញុំត្រូវទៅបន្ទប់របស់នាងខ្ញុំទៅមុនហើយហើយមកផឹកស្រាលើតុនេះទាំងអស់ទៅ ស្រានេះគឺច្រើនពេកហើយ យើងប្រាប់ឯងឲ្យឯងផឹកទៅបើបងលីឲ្យឯងផឹកទៅចាំបាច់តវ៉ាធ្វើអីបងលីខំមានទឹកចិត្តឯងមានសមត្ថភាពទេវាទេ បើខ្ញុំផឹកស្រានេះអស់ប្រកាសជាស្លាប់ជាមិនខានទេ ចាប់វាឲ្យជាប់ទៅមិនច្រកស្រាវាផឹកឲ្យអស់ លេខខ្ញុំទៅ នេះជាតោតដែលឯងហ៊ានបដិសេធជាមួយនឹងយើងហ៊ានធ្វើយើងឈឺផងឯងដឹងថាយើងឈឺណាស់ទេ មិនអីទេ មិនអីទេ អ្នកនេះសុងអ្នកនេះមិនអីទេ ខ្ញុំមិនអីទេ អ្នកនេះសុងអាក្មេងម្នាក់នេះមិនស្ដាប់មកគាត់ខ្ញុំកំពុងតែបង្រៀនវា មិនសមហេតុផលលោកឲ្យខ្ញុំផឹកស្រាទាំងអស់នៅលើតុនេះ ហ៊ានធ្វើបាបមនុស្សរបស់សងមីនយូខ្ញុំនឹងឲ្យលោកស្គាល់មេរៀនខ្លះចង់ផឹកណាស់មែនទេលើកស្រាមកដាក់លើតុង40ដបមកចាប់គេបញ្ចក់ឲ្យអស់ទៅ អ្នកនេះសុងខ្ញុំខុសហើយជាតិស្រាច្រើនអាចស្លាប់បានលើកលែងខ្ញុំម្ដងទៅ លោកជាអ្នកសាងរឿងដល់ខ្លួនឯងគួរតែទូទាត់សងវិញមិនចឹងទេ អ្នកពួកឯងចាំធ្វើអី ហេផឹកទៅ អ្នកខ្ញុំទៅ ឆាប់ផឹកទៅ ហើយយ៉ាអ្នកនាងសងរបស់យើងខំជួយហើយមិនអរគុណមួយម៉ាន់បើសិនបើនាងមកមិនទាន់ទេដបស្រានោះច្បាស់ជានៅលើក្បាលរបស់ឯងហើយ អរគុណបងស្រីមីញូ ថតចេញឲ្យឆ្ងាយទៅសងមិនយូរបញ្ហាដោះស្រាយរួចហើយតោះទៅបន្ទប់វិញ អេណែ គឺដោយសារតែឯងទៅជាងមិនយូរត្រូវឈឺបែបនេះសំណាងឲ្យដែលនាងមិនដួល បងស្រីយូខ្ញុំសុំទោសដែលធ្វើឲ្យលំបាកបែបនេះ សុំតោបានអីមកវិញមិនបញ្ឆាប់ជួយគ្រាអ្នកនាងសងភ្លាមទៅ
ក្មេងល្ងងនេះនៅឈប់ដល់ណាទៀតឆាប់បាញ់អ្នកនាងសងភ្លាមតែ បងស្រីអនុញ្ញាតឲ្យខ្ញុំផងចុះអេណែ សៀងយ៉ាងអញចូលចិត្តបងស្រីទេ បងស្រីកុំធ្វើអញ្ចឹងអីនៅកន្លែងសាធារណៈ ប៉ុន្តែបបមាត់របស់ឯងមើលទៅទុនណាស់គួរឲ្យចង់ថែម អ្នកនាងសងអរគុណដែលបានជួយខ្ញុំម្ដងទៀតប៉ុន្តែខ្ញុំមិនចង់ទេមិនចង់ប្រើខ្លួនដើម្បីសងគុណនោះទេ ឯងចង់ប្រើអីដើម្បីសងគុណខ្ញុំមានលុយដែរទេឯងដឹងថាស្បែកជើងរបស់ខ្ញុំដែរទៅនឹងខូចនេះវាមានតម្លៃប្រហែលទេហើយត្រូវធ្វើការរកលុយប្រហែលខែទើបអាចទិញវាបាន អ្នកនាងសងខ្ញុំទទួលស្គាល់ថាមនុស្សគ្រប់រូបមានវាសនាខុសគ្នាអ្នកនាងកើតមកនៅក្នុងគ្រួសារអ្នកមានចំណែកខ្ញុំកើតមកគឺគ្មានអ្វីនៅក្នុងខ្លួនសោះភាពក្រីក្រតែងតែរកលេសមកឲ្យខ្ញុំរហូតអ្នកនាងបារម្ភពីខ្ញុំច្បាស់ជាខំធ្វើការរកលុយបងស្រីសងជប់សិន មានអីមែនទេ អរគុណបងស្រីដែលបានជួយនៅថ្ងៃនេះសូមប្រាប់ខ្ញុំមកស្បែកជើងបងស្រីតម្លៃប្រមាណដែរទៅចាំខ្ញុំសងវិញ បងមិនត្រូវការឲ្យឯងសងវិញទេគ្រាន់តែចង់សួរឯងមួយសំណួរ សំណួរអ្វីដែរទៅ ល្ងាចនេះឯងចេញពីធ្វើការម៉ោងប្រហែល ម៉ោង8ហើយប្រហែលជាម៉ោង11យប់ សាយ៉ាងថ្ងៃដំបូងមានអារម្មណ៍យ៉ាងម៉េចដែរ មិនអីទេ ពេលនេះពួកយើងត្រឡប់ទៅវិញបែបណាទៅពីទីនេះទៅផ្ទះជួលប្រើពេលកន្លះម៉ោងឯណោះហ៎ឬក៏ពួកយើងជិះតាក់ស៊ីវិញទៅ ជិះតាក់ស៊ីគឺវាថ្លៃពេកហើយម៉ោងនេះគឺថ្លៃណាស់ មិនអីទេថ្ងៃនេះយើងចេញឲ្យឯងថ្ងៃស្អែកអាចចេញយើងវិញម្ដងហ៎យើងខៃតាក់ស៊ីសិនសាយ៉ាងខែនេះការអនុទានរបស់គ្នាសតតែ2800ជាន់ទេ អញ្ចឹងពួកយើងជិះកង់ទៅថែរក្សាបរិស្ថាននិងសុខភាពផង ឡាននេះគេមកយកខ្ញុំមែនទេខ្ញុំមិនមានមិត្តភក្តិមានបែបនេះទេ បងប្រុសចង់ជីកដែរទេ ល្អណាស់ស្រីស្អាតខ្ញុំអរគុណហើយសាយ៉ាងយើងមានរបស់ជីកហើយ ប៉ុន្តែពួកយើងមិនស្គាល់គេទេកុំរំខានគេអី នាងខំចិត្តល្អជួយពួកយើងហើយមិនក៏ថាជាការខាតពេលទៅវិញខ្ញុំនិយាយមិនទៅចុះរួមមកដល់27ឆ្នាំហើយខ្ញុំមិនអាចបានទីឡានថ្លៃចឹងទេឆាប់ឡើងទៅឡើងខ្ញុំមកអើយចាឆាប់ឡើងទៅ គ្រាន់តែជិះឡានជាមួយខ្ញុំធ្វើដូចស្ទាក់ស្ទើរណា ណានេះខ្ញុំមិនទាន់ស្គាល់ឈ្មោះរបស់អ្នកនេះទេ នាងតករបស់ខ្ញុំគឺសុង សុងកូនស្រីនៃគ្រួសារសុងណានេះសុងខ្ញុំមិនដឹងច្បាប់ទម្លាប់សូមកុំប្រកាន់ខ្ញុំអីណា កុំបារម្ភខ្ញុំមិនស៊ីមនុស្សទេខ្ញុំចង់ញ៉ាំតែឯងប៉ុណ្ណាដល់ហើយចុះពីឡានទៅ បាទ សឹងយ៉ាងចេញឡាន ហើយសាយ៉ាងខ្ញុំគួរតែស្ដាប់តាមឯងឃើញរថយន្តចម្លែកតាមផ្លូវពួកខ្ញុំមិនគួរតែជិះទេសាយ៉ាងយើងនឹងស្ដាប់តាមឯងពីពេលនេះតទៅយើងនឹងជិះកង់ជាមួយគ្នាជិះកន្លះម៉ោងក៏ជិះដែរត្រូវហើយសាយ៉ាងសាយ៉ាងទៅណាហើយចេះ អញមើលទៅដូចតាមតឹងណាធ្វើមើលតែខ្ញុំនាំអញទៅសម្លាប់សឹងយ៉ាងនិយាយស្មោះត្រង់ទៅខ្ញុំពិតជាចាប់អារម្មណ៍នឹងអញណាបើព្រមធ្វើតាមខ្ញុំនឹងឲ្យអញ30ម៉ឺនយន់ក្នុងមួយខែហើយខ្ញុំនឹងមិនពន្យាការងារដូចជារំខានដល់ការសិក្សាអញទេគ្រាន់តែទៅនៅជាមួយខ្ញុំ5ដងក្នុងមួយខែតែប៉ុណ្ណោះទេបើ30ម៉ឺនយន់តិចពេក50ម៉ឺនយន់1លាន2លាន3លានគ្មានទៀតទេខ្ញុំរាប់ដល់3ព្រមធ្វើតាមខ្ញុំឬក៏ចង់ចាញ់ពីឡាន1 2 3ឯងនេះពិតជារឹងរូសណាស់មិនខ្លាចបាក់ដៃបាក់ជើងឬមិនខ្លាចស្លាប់ទេមែនទេ ច្បាស់ជាខ្លាចហើយប៉ុន្តែខ្ញុំមិនចង់ធ្វើអាយ៉ងណាស់ដែរ រឹងរូសមានមនុស្សច្រើនណាស់ដែលគេចង់បានឱកាសនេះតែឯងបាច់ជាមិនចង់បានលុយតែខ្ញុំមិនស្អាតមែនទេឈប់ឡានឆាប់ចេញទៅ
អ្នកគ្រប់គ្រងបានខ្ញុំចង់លាឈុំ ហេតុអីវាមិនល្អមែនទេ ខ្ញុំគ្រាន់តែជានិស្សិតធម្មតាម្នាក់មិនមានប្រវត្តិគ្រួសារល្អទេខ្ញុំខ្លាចជួបមនុស្សដូចជាគេម្ដងទៀត ឯងខ្លាចអី ខ្លាចជួបមនុស្សដូចជាសុងវិយុម្ដងទៀតនាងបានរៀបចំឯកសារស្នាក់នៅឲ្យខ្ញុំអត់ទៅហើយជិះវៀងមិនរួចទេគ្មានអ្វីទេសូមអរគុណការណែនាំរបស់អ្នកគ្រប់គ្រងបានខ្ញុំធ្វើមួយយប់នេះបានហើយ អញ្ចេះចុះឯងស្រាប់តែសុំជប់ភ្លាមៗខ្ញុំមិនដឹងទៅរកកម្លាំងមកពីណាទេអូអញ្ចេះចុះខ្ញុំនឹងទៅពិភាក្សាជាមួយក្រុមការងារសិនណែនេះសុងសាំងយ៉ាងចង់លាឈប់ពីការងារហើយ ខាត់គេទុំនិយាយយ៉ាងម៉េចក៏បានកុំឲ្យគេចាក់ចេញសន្តាគារធានសាងគឺជាកម្មសិទ្ធិគ្រួសារសុងសិនយ៉ាងធ្វើការនៅទីនេះប្រៀបដូចជាការដាក់នៅក្រោមជំនួសរបស់ខ្ញុំក៏ធូរចិត្តដែរ សាំងយ៉ាងតាមពិតទៅខ្ញុំមិនដឹងថាឯងបានឃើញឬក៏អត់ទេបុគ្គលិកដែលចូលធ្វើការមិនតបមកមួយខែត្រូវតែទូទាត់ថ្លៃបំពេញច្បាប់ បំពេញច្បាប់ ណែកុំបារម្ភបើមានអ្វីកើតឡើងចំពោះឯទៀតទូរស័ព្ទមកខ្ញុំផ្ទាល់ខ្ញុំនឹងទៅជួយឯងភ្លាមតើល្អដែរទេ សាំងយ៉ាងឯងគិតមើលទៅចំនួនការទៅធ្វើការនៅកន្លែងផ្សេងឯងគ្មានសុវត្ថិភាពនោះទេឯងនៅទីនេះជាមួយខ្ញុំភាសាជាងយ៉ាងណាក៏ខ្ញុំមាននិស្ស័យជាមួយនឹងឯងខ្ញុំច្បាស់ជាការពីឯង អរគុណអ្នកគ្រប់គ្រងសូមស្វាគមន៍សូមជើញអង្គុយ ខ្ញុំពិតជាយ៉ាប់ណាស់មិនគួរឲ្យអ្នកទាំងអស់គ្នាចាំបែបនេះសោះ នៅនាងមិនអីទេ អរគុណសុខភាពរាងកាយខ្ញុំខ្សោយតាំងពីក្មេងសុំទោសដែលរំខានដល់ឡង មិនអីទេសូមស្វាគមន៍អ្នកនាង ស្មានតែអ្នកណាតាមពិតស្រីស្អាតប្រចាំសាលារបស់យើងតែ មិនបានឃើញច្រើនឆ្នាំនៅในសងកាន់តែស្អាតហើយ មែនហើយនាងស្អាតជាងកាលនៅរៀនទៅទៀតកាលនៅរៀនឆក់យកពលឺរបស់ខ្ញុំគ្រប់ទីកន្លែងឥឡូវនេះទៀតហើយមិនឆ្ងល់ទេថាអ្នកណាអ្នករៀបចំអាហារនៅសន្តាគារនេះតាមពិតគឺអ្នកនាងសុងតា នេះជានាងគូឯងខានឃើញយូរហើយមិនក៏នៅតែទន់ខ្សោយខ្លាំងម្ល៉េះ មែនហើយធ្វើមិនទេសុខភាពខ្ញុំខ្សោយបែបនេះតាំងពីកំណើតមិនដូចបងស្រីមីយូទេនៅតែអាចពាក់ស្បែកជើងកែងខ្ពស់និងស្លៀកពាក់សិចស៊ីដដែលមីយូមានរូបសម្បត្តិល្អស្លៀកពាក់អីក៏ស្អាតដែរមិនដូចអ្នកខ្លះមើលទៅស្ដាប់ដូចដំបងជាមិនដឹងថាគួរយកអីមកប្រៀបធៀបឲ្យសមទេប្រុសសង្ហាខ្ញុំដូចជាវល់មុខបន្តិចជួយគ្រាខ្ញុំទៅក្រោមបានទេ អូអ្នកនាងគូត្រូវការខ្ញុំប្រាប់គេឲ្យជូនអ្នកនាងទៅពេទ្យទេ អូមិនចាំបាច់បន្តិចទៀតនឹងលេងអីហើយខ្ញុំមិនដឹងថាគួរហៅលោកយ៉ាងម៉េចទេ អ្នកនាងគូខ្ញុំឈ្មោះសាងយ៉ាងគ្រាន់តែឈ្មោះរបស់ខ្ញុំតែប៉ុណ្ណោះទេ ល្អណាស់បងអូនប្រុសយ៉ាងគួរឲ្យជ្រិញណាស់នេះគឺជាការជួបជុំមិត្តរួមថ្នាក់ខ្ញុំមិនមែនមកទីនេះដើម្បីស្ដាប់មនុស្សញ៉ាយគ្នាទេបងអូនប្រុសស្អីធ្វើដូចជាស្គាល់គ្នាច្បាស់ណាស់អញ្ចឹង ខ្ញុំមានសារក្រហមពី10ក្នុងឡានមកជួយការឲ្យខ្ញុំបន្តិច អាយ៉ាងទៅជួយអ្នកនាងសុំទៅខ្ញុំអាចនៅម្នាក់ឯងបានមិនអីទេ កុំបារម្ភអីនាងគូប្រព័ន្ធសន្តិសុខនៅទីនេះគឺល្អណាស់ខ្ញុំនឹងមិនអនុញ្ញាតឲ្យនាងស្លាប់ក្នុងបន្ទប់នេះទេ បើអញ្ចឹងខ្ញុំទៅសិនហើយអ្នកនាងគូសារក្រហមនៅណាដែរទៅ នៅទ្វារឡានខាងក្រៅ អ្នកនាងសុងមិនឃើញមានសារក្រហមទេអ្នកនាងចង់ធ្វើទៀតហើយ អញគិតថាបងចង់ធ្វើអីបងសួរអញម្ដងទៀតតើអញនឹងធ្វើតាមសំណាក់បងទេ អ្នកនាងសុងខ្ញុំសុំបងដោះលែងខ្ញុំទៅ បងមិនស្អាតទេបងមិនមានលុយមែនទេសាំងយ៉ាងព្រោះតែអ្វីបានជាអញមិនចង់ធ្វើ ទឹកអនាម័យស្ត្រីក្លិនដែលមានវត្ថុធាតុដើមសំខាន់ៗចម្រាញ់ចេញពីធម្មជាតិដូចជា chamomile, peppermint extract, natural antibacterial, inflammatory និង aloe vera, Tocopol vitamin E skin care ស្រាលស្រទន់ស័ក្តិសមបំផុតសម្រាប់ប្រើប្រាស់ជាប្រចាំថ្ងៃមានកម្រិត pH 4.5 ការពារភាពស្ងួតរលាករមាស់ក្លិនមិនល្អកម្ចាត់បាក់តេរីមកស្មូនជួយឲ្យស្បែកមានសភាពទន់ផ្ដល់នូវភាពល្អស្អាតជាពិសេសជួយអារម្មណ៍ស្រស់ស្រាយ បងចូលចិត្តកៅភ្នែកពេលអញមើលមកបងមិនអីទេពេលនេះបងអត់ទៅឲ្យអញតែលើក្រោយបើអញមិនស្ដាប់បង្គាប់ហើយប៉ះពាល់ជាមួយមនុស្សស្រីដទៃចាំមើលខ្ញុំនឹងដាក់ទូអញយ៉ាងម៉េចឆាប់ទេអញអ្នកគ្រប់គ្រងបានយកស្នាពី10ក្នុងបន្ទប់នោះអញត្រូវធ្វើខ្លួនឲ្យល្អ តាមការពិតគ្មានសារក្រហមទេការពិតណាបងគ្រាន់តែបញ្ឆោតខ្ញុំតែប៉ុណ្ណោះ ត្រូវហើយខ្ញុំគ្រាន់តែបញ្ឆោតអញឲ្យចំមកខ្ញុំនឹងជំរាបបញ្ជាជាមួយអញម្ដងទៀតនៅពេលក្រោយថាប់អញតតែអស់ចិន គេពិតជាមានអ្នកតំណងជាមួយគ្នាមែនខ្ញុំដូចជាវិលមកទៀតហើយអាយ៉ាងជួយជូនខ្ញុំទៅក្រោមបានទេអាយ៉ាងក្បាលខ្ញុំពិតជាវិលខ្លាំងណាស់ អ្នកនាងគូដើរយឺតៗណា អរគុណអាយ៉ាង មិនអីទេ
អរគុណណាស់អាយ៉ាងជួបគ្នាពេលក្រោយទៀត នៅនាងគូសំជើងសង្មីយូទើបតែប្រមានខ្ញុំនាងច្បាស់ជាខាងខ្ញុំទៀតហើយនាងនឹងប្រហែលជាមិនអីទេមានមនុស្សច្រើនណាស់នៅក្នុងបន្ទប់ឯកជននោះនាងមិនអាចធ្វើអ្វីប្រេះផ្ដាស់បានទេវាគ្មានហេតុផលណាមួយដែលនាងត្រូវថាខ្ញុំទៀតនោះទេប៉ុន្តែយ៉ាងណានាងសង្ក៏ជាមនុស្សម្នាក់ដែលរឹងរូសដែរស្រីបិសាចច្បាស់ជាសងសឹកខ្ញុំទៀតហើយចំជាពិបាកមែន លោកតាចុះអ្នកណាប្រាប់ខ្ញុំកាលពីម្សិលមិញថាខ្សោយខ្លាំងណាស់ចិត្តស្លាប់ហើ ហើយ យជាចាស់ស្រីដែរមិនស្លាប់បើគាត់មកដល់ផ្ទះភ្លាមគាត់និយាយបើឈឺចិត្តយើងភ្លាមយើងសួរឯងតើរកចៅជើខាត់ជួបគ្នាយុបដាមកហើយ លោកតាម្សិលមិញក្រែងខ្ញុំទៅខលវីដេអូជាមួយលោកតាបានហើយខ្ញុំត្រូវទៅក្រុមហ៊ុននៅព្រឹកស្អែក មិនស្មាននេះនិយាយចាប់ពីកាងហៀតើបានជ្រើសរើសបរិះម្នាក់ឲ្យឯងហើយគេមានប្រវត្តិគ្រួសារល្អថ្ងៃស្អែកឯងត្រូវតែញ៉ាំអាហារជាមួយគេខ្ញុំថាឯងពីនេះគួរតែស្ដាប់តាមយើងប្រញាប់រៀបការបានឆាប់ទៅ លោកតាខ្ញុំមិនមែនជាក្មេង3ឆ្នាំទៀតទេរឿងជីវិតគូខ្ញុំត្រូវសម្រេចខ្លួនឯងតើនៅសម័យណាហើយលោកតានៅតែបង្ខំចៅឲ្យរៀបការ សងមួយជូយើងប្រោះចម្រោះឯងពីរឯងចង់ណាត់ជួបគេឬក៏ឯងចង់ធ្វើបុណ្យសពឲ្យយើង លោកគឺហ្វូជីងស៊ីងមែនទេ មិនហើយនៅនឹងសងតើក៏ខ្ញុំគឺហ្វូហើយខ្ញុំថាហ្វូជាងស៊ីទៅបានហើយរីករាយបានជួបនៅនឹងសង ជាកិត្តិយសណាស់ដែលមាននរណាម្នាក់ស្គាល់ខ្ញុំ ស្វាគមន៍នៅនាងសង្ត្រូវការកំងអ្វីដែរ ខ្ញុំយកអ៊ីកាបងត្រីសាមុននិងសុបអែមមួយទៀតមក បាទចំណែកលោកវិញបុរសដែលមានឋានៈបែបនេះទើបសំនៅនាងសង្នាងប្រហែលជាចូលចិត្តគេខ្លាំងហើយមកទៅ មិនដឹងថានៅនឹងសងអាចផ្ដល់ឱកាសខ្ញុំមកទេខ្ញុំចង់ស្វែងយល់ពីអ្នកនេះ នៅនាងសង្មិនយល់ព្រមទេបើសិនជានាងយល់ព្រមទៅមុខនាងច្បាស់ជាមិនអាចរំខានខ្ញុំទៀតទេ មិនអាចនោះទេ នៅនឹងសងរៀបការជាមួយនឹងខ្ញុំមិនល្អត្រង់ណាខ្ញុំសន្យានឹងមើលថែនៅនឹងឲ្យបានល្អ ប៉ុន្តែខ្ញុំមិនបានស្រឡាញ់លោកខ្ញុំសងវិញយូមិនត្រូវការលោកទេ ប៉ុន្តែលោកម្ចាស់សងពេញចិត្តខ្ញុំខ្លាំងណាស់ កុំគិតថាប្រើមនុស្សចាស់មកដាក់សម្ពាធខ្ញុំហើយអាចបង្ខំខ្ញុំបានប្រាប់លោកម្ដងទៀតចុះខ្ញុំមិនចាប់អារម្មណ៍លោកទេ ប្រឡោដូចខ្ញុំមិនស្រឡាញ់នៅនឹងស្រឡាញ់មនុស្សប្រុសបែបណា ខ្ញុំគឺខ្ញុំស្រឡាញ់គេ នៅនាងសង្នេះ បើបកកាយខ្ញុំនឹងថាលោកទៀតចង់សាក ខ្ញុំថានៅនាងចង់លេងសើចជាមួយនឹងខ្ញុំមែនទេមិនដែរទេ បានអញ្ចឹងយើងអង្គុយញ៉ាំជាមួយគ្នាទេ នៅនាងសង្ខ្ញុំ ចឹងម៉េច គ្មានអីទេ នៅនឹងសងឲ្យខ្ញុំជួយទៅចុះ មិនបាញ់តើតែ ឈរត្រង់នឹងហើយប្រាម៉ាឲ្យស្គាល់នៅនឹងសងយ៉ាងម៉េចហើយត្រូវជាវិញនឹងគ្នា លោកពូបើគ្មានការអ្វីទេខ្ញុំសូមលាសិនហើយ ឈប់សិនខ្ញុំមើលទៅឯងដូចជាមិនតរៀនចប់ទេដូច្នេះកុំសម្លឹងខ្ពស់ពេកការចិត្តទៅមនុស្សដូចជាឯងមិនស័ក្តិសមជាមួយនឹងសងទេ សូមទោសផងលោកនិយាយពីអ្វីដែរទៅ បានតាស្រាងចេញមិនផឹកចង់ផឹកស្រាប់ពីនេះចាំមើលយកមកពីម្ដងឯង ហើយចង់ធ្វើអីលេខខ្ញុំអូ នេះគ្រាន់តែប្រមាននៅឆ្ងាយពីនឹងសងទៅថ្ងៃក្រោយមិនឲ្យពាក់ព័ន្ធជាមួយនឹងសងទៀតទេស្រាប់បានហើយទៅពួកយើងទៅ ហ៎បបប្រុសមិនក៏មានសភាពបែបនេះ ចែកដល់ មានរឿងអីកើតឡើង ចែកដល់ខ្ញុំដែរដួលឥឡូវនេះមិនអីទេ អូមិនដែរទេទោះឲ្យខ្ញុំជាអ្នកជួយចុះ អូ អ្នកគ្រូពេទ្យជួយដល់គេមិនតិចទៅ អូមិនអីទេចាំខ្ញុំជាអ្នកធ្វើខ្លួនឯង អ្នកជំងឺកុំខ្មាស់អៀនអីខ្ញុំគឺជាគ្រូពេទ្យ តើមានរឿងអី គឺអ្នកកំឡោះម្នាក់នេះឈឺហើយនៅខ្មាស់អៀនទៀតមិនព្រមដាក់ឲ្យទេតើឲ្យគ្រូពេទ្យព្យាបាលយ៉ាងម៉េចទៅ កុំអីនៅនាងសង្ទុកឲ្យខ្ញុំធ្វើខ្លួនឯងវិញ មិនក៏បកកាយអ៊ីនចឹងនេះខ្លួនប្រានលោកខ្ញុំឃើញអស់ហើយ អញ្ចឹងសោះធ្វើដោយខ្លួនឯងនៅបរិសុទ្ធ បិទមាត់ទៅ ខ្ញុំចង់និយាយនាងមានសិទ្ធិអីមកខាត់ខ្ញុំដែរ បាត់មកនឹងទៅនាងមិនស្គាល់នឹងសងទេ ខ្ញុំសុំទោសខ្ញុំមិនដឹងពិតមែនថាជាអ្នកនាងសុង ចេញភ្លាមទៅ ណានឹងសងខ្ញុំដែរ គ្រូបែនមកការឲ្យទៀតទៅ អរគុណនៅនាងសង្ដែលបានជួយខ្ញុំ ខ្ញុំមកចូលចង្ដៃដល់បាត់ផ្លត់ឲ្យគេវិញហើយគ្រាន់តែសម្រាប់បាត់គ្រប់គ្រាន់គេនឹងលេចអីហើយ អរគុណហើយលោកគ្រូពេទ្យអរគុណ ប្រាប់បងមកមិនមានរបួសពេញខ្លួនបែបនេះ ខ្ញុំ មិញយូរឯងនៅឯណាខ្ញុំមកដល់ហើយមិនបានជាមិនទាន់មកទេ ទៅហើយឆាប់ត្រឡប់ទៅផ្ទះសម្រាប់ទៅខ្ញុំមានការប្រញាប់ទៅមុនហើយ អ្នកនាងសុងរបស់ខ្ញុំរាល់ដងឲ្យតែតំណេពីការងារតែងតែឆ្លៀតផឹកស៊ីសប្បាយរីករាយតែថ្ងៃនេះហេតុអីក៏ក្រៀមក្រំម្ល៉េះហើយយ៉ាសង្ស័យតែត្រូវការប្រុសក្មេងកំដរហើយ
មិនអីទេចាំខ្ញុំរៀបចំឲ្យឯងចុះ សួស្តីបងស្រី សង្ហាណាស់ពេញចិត្តប្អូនមួយណាដែរឯងជ្រើសមើលទៅ មិនចាប់អារម្មណ៍ទេ ហើយយ៉ាអ្នកនាងសុងមិនពេញចិត្តប្អូនសម្បីតែម្នាក់ទេនាំគ្នាចេញទៅមិញយូឆាប់ប្រាប់គ្នាឲ្យត្រង់មកឯងកំពុងគិតដល់កូនទន្សាយតូចម្នាក់នោះហ៎នៅថ្ងៃជួបជុំនោះខ្ញុំបានឃើញហើយឯងសម្លឹងមើលគេមិនដាក់ភ្នែកអាណែគ្នាទីត្រូវមែនទេតែថាបើសិនជាឯងនឹកគេគ្រាន់តែទូរស័ព្ទហៅគេមកគ្មានអីពិបាកទេ គេមិនមកនោះទេ អាយ៉ាងចេញពីធ្វើការហើយហ៎ចៃដន្យណាខ្ញុំត្រូវទៅវិញល្មមអញ្ចឹងទៅជាមួយគ្នាទៅ ល្អណាស់ កុំអីនាងគូពួកយើងអាចត្រឡប់ទៅវិញខ្លួនឯងបាន អាយ៉ាងក្រុមនិស្សិតផ្សេងទៀតគេសម្រាប់វិស្សមការទៅលេងស្រុកកំណើតនិងអ្នកខ្លះដើរលេងអស់ហើយចុះហេតុអីបានជាលោកនៅតែធ្វើការ អូគឺស្ថានភាពគ្រួសារខ្ញុំមិនសូវល្អទើបត្រូវការរលួយបន្ថែម សង្យ៉ាងខ្ញុំជឿថានៅថ្ងៃអនាគតលោកប្រកាសជាមានជីវិតដ៏ល្អមិនខាន អរគុណនាងគូ បងប្រុសយ៉ាងសង្ហាបែបនេះតើមានមិត្តស្រីហើយនៅ គេនេះមិនគិតពីរឿងមិនស្រីទេមួយថ្ងៃគិតតែពីរលុយនឹងខំធ្វើការតែប៉ុណ្ណោះ ប៉ុន្តែថ្ងៃនោះខ្ញុំបានឃើញសង្យ៉ាងដូចជាស្និទ្ធជាមួយអ្នកនាងសុង អូនាងគូមើលទៅដូចជាជប់ដែរហើយពួកយើងត្រូវត្រឡប់ទៅវិញហើយលាហើយ ទៅណា មិញយូអញទៅពិធីគូកំណើតរបស់អ្នកនាងលីដែរទេ កម្មវិធីតូចតាចបែបនេះខ្ញុំមិនអាចទៅទេចាត់ឲ្យមនុស្សយកកដោទៅគ្រប់គ្រាន់ហើយ ឯងមិនទៅមិនបានទេណាកុំភ្លេចឲ្យសោះថាកូនទន្សាយតូចរបស់ឯងគេកំពុងធ្វើការនៅទីនោះ ទៅក៏បាន ហេ យ៉ាងម៉េចហ្នឹងគ្រាន់តែឃើញយូមីភ្លាមរំភើបពេកដល់ថ្នាក់និយាយលេងចេញហើយហ៎ សួស្តីនាងសុំសួស្តីនាងវ៉ាន់ មើលទៅដៃរបស់គេបានធូរហើយរបួសនៅក្បែរមកក៏ជាហេតុដែរ នាងពិតជាស្អាតមែន សុំតោះអ្នកទាំងអស់គ្នាខ្ញុំមកយឺតបន្តិចគឺជាបងស្រីរੂមែនទេហេតុអីក៏មកយឺតម្លេះបេះតែមិនទាន់តែយ៉ាងណាក៏មកដល់ហើយល្អណាស់ឆាប់អង្គុយចុះទៅសួស្តីសង្យ៉ាងមានអារម្មណ៍ថាតិចខ្លាំងណាស់ម៉ាស៊ីនតិចនៅក្នុងបន្ទប់នេះដាក់លេខប្រហែលទៅណអេយើងនាំគ្នាមកលេងហ្គេមទៅល្អដែរទេល្អណាស់អេមីយូអញហ៊ានលេងដែរទេហ្គេមនេះមានឈ្មោះថាហ៊ានប្រាប់ការពិន លេងក៏បានដែរ បើអញ្ចឹងតើនាងមានប្រុសក្មេងម្នាក់ណាក្នុងចិត្តហើយនៅហើយចាមីយូប្រាប់គ្នាបានទេខ្ញុំចង់ដឹងខ្លាំងណាស់ ក៏គួរតែមានដែរប៉ុន្តែមនុស្សដែលខ្ញុំស្រឡាញ់គេមិនស្រឡាញ់ខ្ញុំទេខ្ញុំបានត្រឹមតែរាងកាយគេប៉ុណ្ណោះ វ៉ាវបងមីយូពិតជាក្លាហានណាស់មីយូតើប្រុសម្នាក់នោះជាអ្នកណាទៅណអេណែនាំឲ្យពួកយើងស្គាល់ផងបានទេមែនហើយចង់ដឹងណាតើប្រុសម្នាក់នោះជាអ្នកណាទៅបានជាធ្វើឲ្យបងមីយូចាប់អារម្មណ៍ មិនតាន់អាចប្រាប់បានទេមិនអីទេណាលេងបន្តទៀតទេ នាងសុំមិនក៏មិនតន់ត្រឡប់ទៅវិញ តាមពិនខ្ញុំមានវាលើទូរស័ព្ទរបស់ខ្ញុំរូបថតដែលអាចនៅក្នុងបន្ទប់គេរបស់ខ្ញុំចង់បង្ហាញឲ្យពួកគេ នាងសុំខ្ញុំគ្រាន់តែជាក្មេងរត់តុកម្នាក់ឈប់ធ្វើឲ្យខ្ញុំពិបាកទៀតទៅ រឿងពួកយើងធ្វើឲ្យញ៉ាំមកយ៉ាងនេះក្រែងខ្ញុំនឹងឯងសុទ្ធតែទទួលអ្វីដែលយើងត្រូវការដូចគ្នាមិនអញ្ចឹងហី នាងសុំនាងស្វឹងហើយ ស្វឹងឬមិនស្វឹងវាដូចតែគ្នាទេ នាងសុំដោះលែងខ្ញុំទៅ ចាក់មកចាក់នៅត្រង់នេះបងស្រីម្នាក់នេះចង់អាចធ្វើដល់ផ្ទាល់ដៃព្រោះពេលសម្ដីឯងវាបានចាក់ដុតបេះដូងបងណាដូច្នេះឯងសម្រាប់បងមកចាក់ឲ្យចំសរសៃឈាមធំនៅលើបេះដូងបងឆាប់ធ្វើទៅកុំខ្លាចពេលហូរឈាមទេមកឯងក៏ឆាប់រត់ទៅយ៉ាងម៉េចមិនព្រមចាក់អី នាងសុំខ្ញុំដឹងខ្ញុំគ្មានលុយទេខ្ញុំគ្មានអ្វីៗគ្រប់យ៉ាងប៉ុន្តែទោះជាខ្ញុំក្រពិតមែនក៏ខ្ញុំមិនខ្លាចទៅជាឧបករណ៍សម្រាប់នាងដែរខ្ញុំមិនចង់ធ្វើជា នេះសិនយ៉ាងមិនបានចាក់ល្ងងយ៉ាងនេះ នាងសុំខ្ញុំមិនព្រមទៅជាមួយនាងទៀតទេ សិនយ៉ាងនេះសិនយ៉ាងគ្រូពេនលោកត្រូវបញ្ជូនពេលល្អមកព្យាបាលគេឲ្យបានប្រាថ្នាល្អបំផុតត្រូវជួយគេឲ្យបានចូលដែរទេ ណែនាងសុងណែនាងកុំរំអីពួកយើងនឹងខំជួយអ្នកជំងឺឲ្យពីលទ្ធភាព សិនយ៉ាងបងខុសហើយបងមិនគួរបង្ខំឯងទេសិនយ៉ាងមិនអាចស្លាប់បានទេ មីងយូគម្រោងរបស់ Blue Sea និង Blue Sky មានតម្លៃ 1000 លានក្រុមហ៊ុនយើងសម្បូរមនុស្សមានសមត្ថភាពតែក៏ត្រូវចំណាយពេលរៀបចំកន្លះឆ្នាំដែរខ្ញុំគិតថាជាឱកាសល្អខ្លាំងណាស់ ថាម៉េចសិនយ៉ាងដាក់ខ្លួនហើយល្អខ្ញុំទៅដល់ហើយបកគលការងារនេះឲ្យអញហើយទៅចុះហត្ថលេខាកិច្ចសន្យាជំនួសខ្ញុំផង ហ៎ខ្ញុំហ៎មីងយូនាងកំពុងគិតអីហ្នឹងខាងគេប្រាប់ហើយថាអ្នកដែលចុះកិច្ចសន្យាគឺត្រូវតែជានាងខ្ញុំជាជំនួយការតូចតាចទេខ្ញុំ ខ្ញុំថាអញធ្វើបានគឺធ្វើបានហើយ
ទឹកអនាម័យស្ត្រីក្លិនដែលមានវត្ថុធាតុដើមសំខាន់ៗចម្រាញ់ចេញពីធម្មជាតិដូចជា chamomile, peppermint extract, natural antibacterial, inflammatory និង aloe vera, Tocopol vitamin E skin care ស្រាលស្រទន់ស័ក្តិសមបំផុតសម្រាប់ប្រើប្រាស់ជាប្រចាំថ្ងៃមានកម្រិត pH 4.5 ការពារភាពស្ងួតរលាករមាស់ក្លិនមិនល្អកម្ចាត់បាក់តេរីមកស្បូនជួយឲ្យស្បែកមានសភាពទន់ផ្ដល់នូវភាពល្អស្អាតជាពិសេសជួយអារម្មណ៍ស្រស់ស្រាយ អាយ៉ាងទីបំផុតដឹងខ្លួនហើយ ណែនេះគូ អាយ៉ាងអាចប្រាប់ខ្ញុំបានទេអ្នកណាធ្វើឲ្យលោករបួសបែបនេះឬក៏សុំមីយូ ណែនេះគូគ្មានអ្នកណាធ្វើបាបខ្ញុំទេគឺខ្ញុំជាអ្នកធ្វើដល់ខ្លួនឯង អាយ៉ាងឈប់កុហកទៀតទៅលោកមិនមែនជាមនុស្សល្ងងទេមិននឹងអាចយកកបិតមកចាក់ខ្លួនឯងទៅកាន់លោកដឹងទេចង់កបិតចាក់ចូលជ្រៅក្បែរបេះដូងលោកប៊ីនឹងស្លាប់ណា មើលទៅសឹងយ៉ាងណៃគួរឲ្យបារម្ភហើយគ្មានឈួតនេះខ្ញុំមិននឹងធ្វើឲ្យគេស្លាប់ទៅហើយ អាយ៉ាងប្រាប់ខ្ញុំតាមត្រង់មកអ្នកនាងសុំធ្វើអីឡងខ្ញុំសន្យាថាមិនប្រាប់អ្នកណាទេ ណែនេះគូខ្ញុំប្រាប់ហើយថាខ្ញុំជាអ្នកធ្វើ អាយ៉ាង ខ្ញុំនិយាយគឺជាការពិត គូរੂសួរឲ្យសួរទៀតពីរឿងនេះតែគេជ្រើសយកការពីខ្ញុំអត់ទេគេមកការពីខ្ញុំធ្វើអីព្រោះគេស្អប់ខ្ញុំខ្លាំងណាស់គេប្រហែលជាគ្រាន់តែមិនចង់ឲ្យមានរឿងជាមួយខ្ញុំតែប៉ុណ្ណោះតែបានជានិយាយបែបនេះ អ្នកនាងប្រធានខ្ញុំយកដំណឹងល្អមកប្រាំទីបំផុតគម្រោង Blue Sea និង Blue Sky ដែលមានតម្លៃរាប់ពាន់នោះខ្ញុំធ្វើបានសម្រេចហើយសុំមីយូហេឯងកំពុងគិតអីហ្នឹងអ្នកនាងប្រធានខ្ញុំយកដំណឹងល្អមកប្រាំគម្រោង Blue Sea និង Blue Sky ដែលមានតម្លៃ 1000 លាននោះខ្ញុំធ្វើបានសម្រេចហើយសុំមីយូអេឯងនិយាយមួយម៉ាត់ទៅមិនបានជាអង្គុយគ្មានព្រលឹងសោះអញ្ចឹងខ្ញុំវេយកខ្លួនឯងហើយណាប្រាក់រង្វាន់វេយក5លានទៅចុះរង្វាន់សម្រាប់ការចុះកិច្ចសន្យាបានជោគជ័យ មិនបានជាខ្ញុំខ្វល់ពីសឹងយ៉ាងខ្លាំងម្ល៉េះឬគ្រាន់តែជាការឆ្លៀកបង្វេងតែខ្ញុំកំពុងគិតអីមានអារម្មណ៍ថាដូចជាធ្លាប់ស្គាល់គេ វិញមួយថ្ងៃទៅមួយថ្ងៃក៏មិនទោះតែពូខុសខើសោះបើសិនជាឯងមិនទិញទៅខាងក្រៅត្រង់ស្មារតីមិនខ្លាចជារបស់យើងទៅ តែធំឡើងយើងនឹងមករកឯងកុំតែណាឲ្យសោះណានេះយើងឲ្យឯងហើយពួកយើងនៅតែជាមិនអបផាន់ដឹងហើយឯងតែខំញ៉ាំបាយឲ្យបានច្រើនណាចាំទៅពេលធំឡើងខ្ញុំនឹងបើកឡានមកទទួលឯងត្រូវរងចាំខ្ញុំណាឈូសេងខ្ញុំអត់ភ្លេចលោកទេខ្ញុំនៅតែចង់តាមពាក្យសន្យារវាងយើងប៉ុន្តែប្រហែលឆ្នាំនេះខ្ញុំមិនជួបមនុស្សតាមរកលោកមិនឃើញសោះតែលោកណែឯណា ទើបតែពី3ថ្ងៃប៉ុណ្ណោះរបួសរបស់លោកមិនតជានោះទេយ៉ាងហោចណាស់ក៏ទៅសម្រាប់ពី3ថ្ងៃទៀតដែរសម្រាប់ទីនេះសិនទៅកុំទាន់អាចចេញអី ខ្ញុំមិនអីទេរបួសតែទួចប៉ុណ្ណោះ ចឹងតាមចិត្តចុះ អាយ៉ាងខ្ញុំយកអាហារបើកម្លាំងមកឲ្យ ណែនេះគូមិនចាំបាច់យកអាហារឲ្យខ្ញុំទេខ្ញុំកាយចិត្តណាខ្ញុំជំពាក់គុណអ្នកនាងច្រើនពេកហើយកំពុងតែគិតថាត្រូវសងយ៉ាង ខ្ញុំ ម៉េច គ្រាន់តែចង់មើលថៃលោកមិនបានឲ្យសងគុណវិញទេត្រង់ខ្ញុំពិតជាស្អប់ពើមតែជាមួយសុំមីយូមិនប្រកែកមួយម៉ាត់សោះនេះលោកចង់ធ្វើអីលោកចង់ចេញពីពេទ្យមែនទេរាងកាយរបស់លោកនៅមិនទាន់ស្រួលនៅឡើយ មិនអីទេណែនេះគូខ្ញុំជិះហើយ លោកក៏ហកស្ដាប់តាមគ្រូពេទ្យទៅភាសាជាង ណែនេះគូរាងកាយរបស់ខ្ញុំពិតជាបានធូរពិតមែនឃើញទេ មិនអីទេអញ្ចឹងមុននឹងទៅត្រូវញ៉ាំអាហារសិន អរគុណហើយប៉ុន្តែខ្ញុំសុំទៅបង់ថ្លៃមន្ទីរពេទ្យសិនពេលបង់ហើយចាំខ្ញុំមកវិញលុយដែលនៅសល់មានតែ 2500 យន់ប៉ុណ្ណោះចំណែកលុយដែលត្រូវសងគេគឺ 10000 មិនដឹងថាបានលុយមកពីណាទេអាចគ្រប់សម្រាប់ការចំណាយឬអត់ សួស្ដីលោកឈ្មោះសិនយ៉ាងមែនទេ អរបានសួស្ដីសុំសួរបន្តិចតើបានទេតើខ្ញុំត្រូវបង់ថ្លៃត្រង់ណាដែរទេ លោកមិនចាំបាច់បង់ប្រាក់ទេការចំណាយរបស់លោកមានគេបង់រួចហើយ ថាម៉េចឬមួយក៏ជាអ្នកនាងសុំមីយូរំខានជួយពិនិត្យឈ្មោះឲ្យខ្ញុំផងបានទេ សុំទោសខាងមន្ទីរពេទ្យមិនអាចប្រាប់បានទេ ប៉ុន្តែខ្ញុំពិតជាចង់ដឹងមែនថ្លៃព្យាបាលរបស់ខ្ញុំអស់ប្រមាណទៅ ចាស់គឺ1លាន ថាម៉េច1លានខ្ញុំសម្រាប់ពេទ្យតែប្រមាណថ្ងៃហេតុអីក៏ចំណាយអស់ច្រើនម្ល៉េះ ចាស់គឺថ្នាំដែលប្រើសម្រាប់ព្យាបាលលោកគឺសុទ្ធតែជាថ្នាំល្អមានតម្លៃរាប់ម៉ឺនដុល្លារថ្នាំខ្លះត្រូវទិញពីបរទេសមក អ្នកដែលមានលទ្ធភាពចំណាយគឺមានតែ2នាក់ទេគឺអ្នកនាងគូនិងអ្នកនាងសុំមិនថាណាទេខ្ញុំត្រូវតែរកលុយដើម្បីសងពួកគេវិញ អាយ៉ាងមកវិញហើយហ៎ អ្នកនាងគូបកកលិកមន្ទីរពេទ្យប្រាប់ថាមុននេះមានអ្នកបង់ថ្លៃមន្ទីរពេទ្យតើអ្នកនាងមែនទេ អូប្រហែលជាប៉ារបស់ខ្ញុំជាអ្នកបងហើយខ្ញុំបានប្រាប់គាត់ពោលអាណិតលោកខ្លាំងណាស់ ប៉ាអ្នកនាង ត្រូវហើយបើលោកចង់ដឹងច្បាស់ចាំទូរស័ព្ទសួរគាត់ចុះ បាទ លោកប៉ាជាប៉ាមែនទេដែលជាអ្នកបងថ្លៃពេទ្យឲ្យសញ្ញានខ្ញុំថាឲ្យពិតជាប៉ាមែនប៉ារបស់កូនចិត្តល្អខ្លាំងណាស់ ពិតជាអរគុណអ្នកនាងគូដែលបានជួយខ្ញុំ រឿងលុយមិនសំខាន់ទេឲ្យតែលោកយកព្រមធ្វើជាមិត្តប្រុសខ្ញុំ កុំអីអ្នកនាងគូពេលដែលបានស្រួលហើយខ្ញុំនឹងរកលុយសងអ្នកនាង មិនអីទេមិននិយាយរឿងនេះក៏បានខ្ញុំនឹងរងចាំរហូតដល់លោកយល់ព្រមបន្ទប់តូចចង្អៀតខ្លាំងណាស់លោកអាចនៅយ៉ាងម៉េចទៅ គឺខ្ញុំសុំទៅហើយ អាយ៉ាងរាងកាយរបស់លោកនៅមិនទាន់ស្រួលបួននៅឡើយបើនៅទីនេះមិនងាយជានោះទេអញ្ចឹងចុះលោកទៅសម្រាប់នៅផ្ទះរបស់ខ្ញុំសិនទៅចង់ញ៉ាំអីចាំខ្ញុំធ្វើឲ្យ អ្នកនាងគូ
ខ្ញុំសូមអរគុណទឹកចិត្តអ្នកនាងប៉ុន្តែខ្ញុំមិនរំខានទេ គេចូលតែ10នាទីហើយពួកគេកំពុងធ្វើអីនោះ សុងមីយូនាងមកធ្វើអីនៅទីនេះ ពាក់ព័ន្ធអីជាមួយនាងដែរ កុំគិតថានាងមិននិយាយខ្ញុំមិនដឹងសុងមីយូនាងស្រឡាញ់សញ្ចានមែនទេប៉ុន្តែសញ្ចានប្រំពើមកប្រាប់ខ្ញុំហើយ នាងមិនមែនកាន់ជើងខ្លួនឯងទេ អញ្ចឹងចាំតែមើលទៅថាអ្នកណាអាចយកបេះដូងសញ្ចានបានពេលនោះសញ្ចានរើសអ្នកណាអ្នកនោះអ្នកឈ្នះ នាងកំពុងកាត់អីហ្នឹងមើលរូបរាងដូចជាកំពុងមានជំងឺថែខ្លួនផងប្រយ័ត្នងាប់ទៅព្រោះបើដល់ពេលនោះគេនៅតែជិះរបស់ខ្ញុំដដែល សុំមីយូកុំក៏អត់កតងពេកខ្ញុំមិនងាយកើតអីទេខ្ញុំនឹងរស់នៅឲ្យបាន100ឆ្នាំទៀតចាំមើលទៅ ពេលនេះគេគួរតែសក់ខ្ញុំខ្លាំងណាស់ សូមអញ្ជើញពិសាឆ្ងាញ់ចុះ ឈឺធ្ងន់បែបនេះហើយនៅរឹងក្បាលមកធ្វើការទៀតមិនសម្រាប់នៅផ្ទះសិនទេ សូមអញ្ជើញពិសាចុះ ណែនេះសុងចេញពីនេះពួកយើងនាំគ្នាទៅមកកន្ទៅឬថាមានរឿងទៅមានតែថ្មីរឿងនេះរ៉ូមែនទិកខ្លាំងណាស់ ខ្ញុំគ្មានពេលច្រើនទេថ្ងៃនេះបើលោកតាមិនសុំខ្ញុំក៏មិនជួបលោកនៅទីនេះដែរខ្ញុំថាលោកគួរតែបោះបង់គំនិតនេះចោលទៅ ខ្ញុំពេញចិត្តទៅនឹងអ្នកនេះសុងទោះពេលនេះអ្នកនេះសុងមិនទៅពេញចិត្តខ្ញុំជួបគ្នាបានញឹកញាប់ច្បាស់ជាយកចិត្តគ្នាមិនខាន ពុតតបិន ណែនេះសុងទោះឱកាសខ្ញុំផុសទៅ អ្វីដែលលោកនិយាយមិនមែនជាការពិតការដែលលោកមករកខ្ញុំគិតថាលោកគ្រាន់តែចង់ពឹងលើអំណាចគ្រួសារសងខ្ញុំតែប៉ុណ្ណោះប៉ុន្តែបើស្នេហ៍ខ្ញុំពិតមែនខ្ញុំអាចផ្ដល់ឱកាសឲ្យលោកបានបើសិនជាលោកអាចកប់ចិត្តខ្ញុំបាន ខ្ញុំសុំទីនេះខ្ញុំក៏ចិត្តអ្នកនេះមិនអាចទាត់ទេកុំអារម្មណ៍ទោះបីជាមិនទាន់ចាប់ផ្ដើមពិតមែនតែខ្ញុំសុំធានាថានឹងពេញខ្ញុំសុំធានាថាអ្នកនេះនឹងពេញសុំមកយូតើចង់ខ្ញុំធ្វើទៅ ខ្ញុំមិនចាប់អារម្មណ៍លោកទេ ហេតុអីទៅបានជាក្មេងម្នាក់នោះជាបលាក្នុងចិត្តរបស់យើងរហូតអត់ទេយើងមិនព្រមឲ្យនេះរួចពីដៃរបស់យើងទេ Hello សម្បត្តិរបស់លោកតាមបណ្ដោយហើយសូមជួយចុះមកទទួល ប៉ុន្តែម៉ោង12ហើយហ្នឹងមិនបានជាមានអ្នកដឹក តែ ជញ្ជូ មាន ន បញ្ហាតែជួយថ្ងៃស្អែកស្ថានីយ៍ផ្ទះសមុទ្រនឹងត្រូវបានបាត់ហើយខ្ញុំក៏ប្រញាប់ត្រឡប់ទៅផ្ទះវិញដែរដូច្នេះហើយទើបខ្ញុំដឹកមកទៅយកបា ស្ ត់ ថានីយ៍សមុទ្រត្រូវបាត់ក្រែងវាបាត់កាលពីម្សិលមិញមែនទេ ខ្ញុំមិននិយាយច្រើនទៀតទេព្រោះខ្ញុំប្រញាប់យកសមុទ្រទៅកន្លែងផ្សេងទៀត អូខេ បងតាណា ទៅយកសមុទ្របន្តិច យកសមុទ្រទៅយកបាត់នេះ គេប្រាប់ថាស្ថានីយ៍សមុទ្រត្រូវបាត់បានជាទៅទាំងយកបែប មិន នេះ មិនអីទេអញ្ចឹងឆាប់ទៅចុះខ្ញុំឈឺពោះណាស់សូមទៅមកគុណបន្តិចសិនសមុទ្រនៅទីនេះសូមជួយចុះហត្ថលេខា ហេចង់ធ្វើស្អីហ្នឹង អេខ្ញុំចុះមកគុណ3ដងហើយមិនក៏មិនតន់ត្រឡប់មកវិញទៀតឬមួយសាំងយ៉ាងគេកំពុងតែមានគ្រោះថ្នាក់ធ្វើយ៉ាងម៉េចទៅឬក៏ទៅទេប្រាំប៉ូលីសប៉ុន្តែសាំងយ៉ាងបាត់ខ្លួនមិនតន់បាន1ម៉ោងទេពួកគេមិនទទួលពាក្យបណ្ដឹងទេអូត្រូវហើយគឺអ្នកនាងសុំមកយូគេបារម្ភពីសាំងយ៉ាងណា ថាម៉េចសៀងយ៉ាងបាត់ខ្លួនឯងអាឡូជួយចាត់កម្លាំងឲ្យតាមរកមនុស្សម្នាក់គេឈ្មោះសៀងយ៉ាងអាយុ21ឆ្នាំជានិស្សិតនៅសាកលវិទ្យាល័យចាំងប៉ៃខ្ញុំសង្ស័យគេត្រូវចាប់ចម្រិនមានតម្រូវអីដែរទេ ពួកយើងមករកមើលតម្រូវពេលមួយយប់ហើយប៉ុន្តែរកមិនឃើញឡានជនសង្ស័យនោះទេ រកមើលបន្ថែមទៀតទៅ បាទ សៀងយ៉ាងលោកណែណាអ្នកណាធ្វើអីលោកសៀងយ៉ាងលោកណែណាអ្នកណាធ្វើអីលោក រកឃើញតម្រូវហើយពួកយើងមកពិនិត្យរកមើលគ្រប់កន្លែងពេលនេះបានឃើញឡានមួយដែលគួរឲ្យសង្ស័យបំផុតហើយឡានដែលគួរឲ្យសង្ស័យនោះគឺជាឡានចុងក្រោយដែលនៅកន្លែងកើតហេតុឡាននោះរកឃើញនៅខាងលិចក្រុងប៉េកាំងមកដល់ពេលនេះខ្ញុំខ្លាចថាមានគ្រោះថ្នាក់ដល់ទីនោះទេ ឆាប់បញ្ជូនមនុស្សទៅទីនោះភ្លាមអញចុះសិនទេ អត់ទេខ្ញុំទៅជាមួយឯងដែរខ្ញុំបារម្ភពីឯង ដាក់ទៅកុំចង់លេងល្បែងសោះណាឯងមើលអីឆាំងមើលឡើងមក សៀងយ៉ាងលោកណែណាឬមួយសៀងយ៉ាងកំពុងស្ថិតក្នុងគ្រោះថ្នាក់ មីយូកុំអីណាកុំខ្វល់ខ្វាយពេកខ្ញុំជឿថាសញ្ចានពិតជាមិនអីទេគេជាមនុស្សល្អគេច្បាស់ជាមានសុវត្ថិភាព មិនដឹងទេខ្ញុំខ្លាចថាសៀងយ៉ាងគេនឹងស្លាប់ គ្មានផ្លូវទេច្បាស់ជាមិនអីទេណា សៀងយ៉ាង អ្នកនាងមកយូ នោះគឺសញ្ចានគេមិនទាន់ស្លាប់ទេ អញមិនអីទេអ្នកណាចាប់អញមកទីនេះ អ្នកនាងសង្ឃបារម្ភពីឯងណាដឹងទេសួរលំបាកដើម្បីជួយសង្គ្រោះឯង មើលទៅគេពិតជាបារម្ភពីខ្ញុំហ្នឹងខ្ញុំមិនអីទេមកយូមិនអីទេ មីយូឯងកើតអីហ្នឹង អ្នកនាងបានប្រាប់ខ្ញុំបានទេមានអ្វីកើតឡើង ការដែលឯងបាត់ខ្លួនមីយូគេបារម្ភពីឯងណានាងមិនបានដេកពេញមួយយប់កាន់តែរកឯងមិនឃើញនាងកាន់តែអង្គុយមិនជាប់បើកឡានលឿនដូចហោះហើយក៏ជួបគ្រោះថ្នាក់ចរាចរណ៍ទៀតបើសិនមិនមែនដើម្បីឯងនាងក៏មិនត្រូវចូលបន្ទប់សង្គ្រោះបន្ទាន់បាត់នេះដែរ ហេតុអីទៅអ្នកដែលនៅក្នុងនោះការពិតគួរតែជាខ្ញុំទេមិនបានជានេះបត់ថយជីវិតដើម្បីខ្ញុំបែបនេះហេតុអីក៏អ្នកនាងសងធ្វើបែបនេះទៅលោកគ្រូពេទ្យយ៉ាងម៉េចទៅហើយក ុំបានចាក់ចូលក្នុងពោះជ្រៅប៉ុន្តែខ្ញុំបានយកចេញមកហើយស្ថានភាពពេលនេះនៅតែធ្ងន់ធ្ងរត្រូវរងចាំមើលពីបេ អ សា រគុណ
សុំទោសគឺដោយសារតែខ្ញុំ សញ្ញងមិនគិតស្គីមិននិយាយ មិនដឹងនិយាយថាយ៉ាងម៉េចដោយសារតែនាងជួយខ្ញុំធ្វើឲ្យនាងបេះតែស្លាប់ខ្លួននាងក៏ដឹងដែរមែនទេថាខ្ញុំគ្រាន់តែជានិស្សិតធម្មតាម្នាក់ក្នុងហាប៉ារបស់ខ្ញុំគ្មានលុយទេដូច្នេះរឿងដែលនាងធ្លាប់និយាយជាមួយនឹងខ្ញុំពីមុនខ្ញុំនឹងយល់ព្រម បើពេលនេះដូចពេលដំបូងដែលជួបគ្នាខ្ញុំនឹងសប្បាយចិត្តលើលោកនិយាយបែបនេះប៉ុន្តែនៅពេលនេះវាផ្លាប់ប្ដូរហើយ បានន័យថាម៉េច ពេលនេះខ្ញុំរងស្រឡាញ់គេហើយដូច្នេះខ្ញុំរងចាំលោកព្រមដោយខ្លួនឯងឥឡូវនេះខ្ញុំមិនស្រួលទេរងចាំឲ្យរាងកាយខ្ញុំស្រួលបន្តិចខ្ញុំនឹងធ្វើបាបលោកម្ដងទៀតចាំតុង លើកនេះមិនដូចមុនទៀតទេគ្មានការបដិសេធឡើយខ្ញុំមិនព្រមទៀតទេ ហើយមិនក៏ពួកគេមិនលើកទូរស័ព្ទឬមួយពួកគេត្រូវចាប់ខ្លួនអស់ហើយ ទឹកអនាម័យស្ត្រីក្លិនដែលមានវត្ថុធាតុដើមសំខាន់ៗចំណេញចេញពីធម្មជាតិដូចជា Chamomile, Peppermint Extract, Natural Antibacterial, Inflammatory និង Aloe Vera, Tocopol Vitamin E Skincare ស្រាលស្រទន់ស័ក្តិសមបំផុតសម្រាប់ប្រើប្រាស់ជាប្រចាំថ្ងៃមានកម្រិត pH 4.5 ការពារភាពស្ងួតរលាករមាស់ក្លិនមិនល្អកម្ចាត់បាក់តេរីមកស្មូនជួយឲ្យស្បែកមានសភាពទន់ផ្ដល់នូវភាពល្អស្អាតជាពិសេសជួយអារម្មណ៍ស្រស់ស្រាយ យើងមិនអាចចាញ់ឯងដាច់ខាត ស្រេចទាំង អគឺចាំចាក់ឲ្យ បែកបងគ្មានកម្លាំងបញ្ចុកបងទៅបងចង់ទៅបន្ទប់ទាំងអញបែកបងទៅ នៅនាងសុំកុំធ្វើបែបនេះអី បងមិនបានធ្វើអីទេ កុំដាក់មុខចិត្តពេក កុំឲ្យបងដាក់មុខចិត្តផងឯង នៅនាងសុំកុំធ្វើអញ្ចឹងអី បងមិនបានធ្វើអីទេ កុំដាក់មុខចិត្តពេក កុំឲ្យបងដាក់មុខចិត្តផងឯងមិនអីទេបងឈប់ទៅវិញហើយចាំមិនឡើងចង់មើលថែបងទៀតហើយឯង អត់ទេត្រូវតែមើលថែ អ្នកនាងសុងមិត្តប្រុសអ្នកនាងល្អណាស់មើលទៅស្រឡាញ់អ្នកនាងខ្លាំងទៀតជូនពរឲ្យអ្នកទាំងពីរចាប់បានរៀបការនិងមានកូនឆាប់ឆាប់ ខ្ញុំគ្រាន់តែជាក្មេងប្រុសធម្មតាម្នាក់ចំណែកសុំវិញយូជាអភិជនជីវិតរបស់ពួកយើងគឺខុសគ្នាឆ្ងាយណាស់ បងឃ្លានហើយតែដៃបងគ្មានកម្លាំងបញ្ចុកបងផងណា ប៉ុន្តែនៅនាងសុំគឺ មិនចង់ធ្វើតែឯងជាអ្នកធ្វើឲ្យបងខ្លាចជាបែបនេះ អត់ទេខ្ញុំដឹងណែ អើយក្តៅណាស់ ក្តៅមែនទេ សាក់ញ៉ាំខ្លួនឯងមើលទៅ សុំទោសខ្ញុំមិនប្រយ័ត្ន នៅនាងសុំហេតុអីក៏ប្រាប់អ្នកបើកឡានមិនឲ្យជូនខ្ញុំទៅបន្ទប់វិញបែបនេះ បងប្រាប់ទៅចុះផ្ទះនៅទីនោះរស់រើហើយបងជាម្ចាស់ផ្ទះប្រហែលជាមិនជួលទៀតទេដូច្នេះបើជូនអញទៅក៏គ្មានផ្ទះនៅទៀតដែរតែកុំព្រួយបារម្ភអីមានកន្លែងទៅហើយគឺផ្ទះរបស់បង ទៅនៅផ្ទះនៅនាងសុំមិនខុសពីទៅនៅក្នុងរូងចចកទេ បើសិនអញមិននិយាយបែបនេះបងក៏ថាអញយល់ព្រមហើយ គឺអត់ទេនៅនាងសុំគឺ ក៏បានពេលនេះខ្ញុំមិនមកខំអញទេបើអញមិនចង់ទៅផ្ទះខ្ញុំទៅណាក៏ទៅចុះប៉ុន្តែពេលណាដែលអញបដូរចិនចង់មករស់នៅក្នុងផ្ទះខ្ញុំអញអាចមកបានគ្រប់ពេល ហេតុអីអ្នកនាងសុងមកជួយបងឬមួយអ្នកនាងសុងពិតជាស្រឡាញ់បងប៉ុណ្ណេះទៅដឹងហើយអ្នកណាក៏ដឹងថាតកូសុងគឺជាតកូអ្នកមានបំផុតនៅក្នុងក្រុងប៉េកាំងនេះដែរបងបានប្រើល្បិចអីខ្លះបានជាធ្វើឲ្យគេស្រឡាញ់បងប្រាប់មកខ្ញុំខ្លះមកខ្ញុំស្រួលរៀនតាមបង ខ្ញុំក៏សង្ស័យដែរថានាងស្រឡាញ់ខ្ញុំពិតឬមួយក៏លេងសើចជាមួយខ្ញុំអញរកផ្ទះបានថ្មីហើយនៅពេលនេះខ្ញុំមិនទាន់មានទេសុំនៅពីថ្ងៃផងតើបានទេ គ្មានបញ្ហាទេបងប្រុសចាំខ្ញុំទៅជាមួយ អាឡូខ្ញុំរស់ក្នុងបន្ទប់ទាំងឈឺរបួសខ្លាំងណាស់ នៅនាងសុងចាំតិចខ្ញុំទៅដល់ហើយនៅនាងសុងយ៉ាងម៉េចទៅហើយ បានគ្រាន់បើហើយនៅឈឺតិចតួច ឆាប់ទៅមន្ទីរពេទ្យទៅ
មិនបាញ់គ្រាន់តែជួយលាបថ្នាំឲ្យតែបានហើយអត់ទៅហើយខ្ញុំមិនតាន់ជាស្រួលបុយទេប្រហែលថ្ងៃនេះអាចជួយមើលថែខ្ញុំបានទេ ហ៎ ប៉ុន្តែបើឯងមិនចង់មកខ្ញុំក៏មិនបង្ខំឯងដែរកុំខ្វល់អីត្រឡប់ទៅវិញទៅ ក៏បានដែរខ្ញុំនឹងមកមើលថែនៅនាងនៅទីនេះរហូតដល់ជារបួសប៉ុន្តែនៅនាងសងមិនខ្លាចថាខ្ញុំនឹងលួចរបស់របរនៅនាងទេ ខ្ញុំថយជីវិតដើម្បីជួយឯងទើបខ្ញុំគិតថាឯងមិនធ្វើបែបនេះដាក់ខ្ញុំនោះទេមួយវិញទៀតរបស់ដែលមានតម្លៃបំផុតក្នុងផ្ទះនេះគឺជាខ្ញុំនឹងហើយបើឯងចង់លួចមានទៅលួចខ្ញុំនឹងហើយ ធ្វើឲ្យអញភ័យហើយកុំបារម្ភអីបងស្រីម្នាក់នេះមិនស៊ីមនុស្សទេម៉ាថ្នាំណែណាជួយបដូរអញតែង បាន សៀងយ៉ាងអញចាប់ផ្ដើមរៀនវិញពេលណា នៅកន្លះខែទៀត កន្លះខែទៀតចិត្តមកដល់ហើយអនាគតចង់ធ្វើអីអាចប្រាប់បានទេ គម្រោងរបស់ខ្ញុំគឺធ្វើការក្រៅម៉ោងព្រោះខ្ញុំនៅជាពាក់នាងគូថ្លៃព្យាបាលខ្លួននៅថ្ងៃនេះ តើមានរឿងអី គឺថ្ងៃដែលខ្ញុំចូលមន្ទីរពេទ្យលើកចុងក្រោយពេលនោះប៉ារបស់នាងគូបានជួយបងថ្លៃមន្ទីរពេទ្យឲ្យខ្ញុំសរុបទៅ1 លាន គូរូរូនាងពិតជាអាក្រក់មែនហ៊ានទៀមទាយកគុណសម្បត្តិទាំងដែលខ្លួនឯងមិនបានធ្វើអ្វីសោះអ្វីដែលនាងនិយាយមិនពិតទេការចំណាយលើការព្យាបាលរបស់លោកគឺជាលុយរបស់ខ្ញុំ ថាម៉េច បើមិនជឿស្អែកខ្ញុំជួលលោកទៅមន្ទីរពេទ្យដើម្បីសួរនាំឲ្យច្បាស់លោកគិតថាគូរូរូគ្រាន់តែជាអ្នកធ្វើការស៊ីឈ្នួលម្នាក់សោះមានចិត្តល្អបែបនេះទេ គឺខ្ញុំមិនដឹងអញ្ចឹងខ្ញុំជំពាក់នាងទៀតហើយ អញ្ចឹងអញហ៊ានបកកាយនឹងបងមែនទេបងនៅជឿរបស់នៅឡើយទេរឿងលុយមិនបាញ់និយាយទេលោកគ្មានអីជំពាក់ខ្ញុំព្រោះកាលនោះជាកំហុសរបស់ខ្ញុំទេសុំទោស មិនអីទេមិនច្រឡំទេដឹងនៅនាងសុំទោសខ្ញុំ ចាប់ពីពេលនេះលោកឈប់ពីការងារក្រៅម៉ោងនោះទេហើយថ្ងៃស្អែកទៅក្រុមហ៊ុនជាមួយខ្ញុំដើម្បីរកមើលថាមុខតំណែងមួយណាសមជាមួយលោក បាននៅនាងសុំសាកញ៉ាំមើលទៅខ្ញុំញ៉ាំមុនក៏បានដែរ បើបានបែបនេះរាល់ថ្ងៃច្បាស់ជាល្អណាស់ ឆ្ងាញ់ខ្លាំងណាស់សាកញ៉ាំទៅ សៀងយ៉ាងអ្នកនាងសងបានរៀបចំឲ្យលោកចូលធ្វើការក្នុងផ្នែកលក់នេះជាកន្លែងរបស់លោកអាចអង្គុយបាន បាទអរគុណអ្នកនាងជំនួយការ មិញយូរបួសឯងយ៉ាងម៉េចហើយមិនសម្រាប់នៅផ្ទះពី3ថ្ងៃទៀតទេ បើខ្ញុំសម្រាប់នៅផ្ទះពីរ3ថ្ងៃទៀតអញមិនទៅទូរស័ព្ទទៅខ្ញុំរាល់ថ្ងៃហើយទេ និយាយមកធ្វើដូចជាយ៉ាងនេះគ្មានបេះដូងអេហើយចុះក្មេងនោះយ៉ាងម៉េចហើយគេលែងរត់ទៅណាឲ្យឯងតាមរកទៀតហើយមែនទេ ពិតប្រាកដហើយពេលនេះគេនៅក្នុងផ្ទះរបស់ខ្ញុំហើយគេមើលថែខ្ញុំគ្រប់ពេលព្រឹកឡើងគេថែមទាំងធ្វើអាហារពេលព្រឹកឲ្យទៀតផង ចៅវាយស្រីតើនាងល្ងងឬក៏ធ្វើជាល្ងងទេសុទ្ធជាតិមួយគ្រាប់មានតម្លៃប្រមាណត្រេកអរធ្វើមើលតែបានដុំពេញ ពិតខ្ញុំមិនខ្វះនោះទេ ចាចាឯងមិនខ្វះលុយទេតែអ្វីដែលខ្វះនោះគឺអាណែ នៅនាងសុំខ្ញុំចង់ទិញខោអាវខ្លះដើម្បីផ្លាស់ប្ដូរ មិនបាច់ទៅទិញនំខាតពេលចាំខ្ញុំប្រាប់គេឲ្យទៅទិញឲ្យលោក អូ ចុះ កុំអីខ្ញុំមិនចង់ប្រើលុយនៅនាងច្រើនពេកទេ ប៉ុណ្ណឹងមិនជ្រុលរំជាងខ្ញុំទេខ្ញុំមានលុយច្រើនណាស់ខ្ញុំសប្បាយចិត្តនឹងឲ្យលោក ខ្ញុំយល់ហើយប៉ុន្តែខ្ញុំមិនចង់ជំពាក់គុណច្រើនពេក ចុះអ្នកណាប្រាប់ឲ្យសងវិញគ្មានល្ងងនេះគួរឲ្យធុញណាស់លោកមិនចង់ឲ្យមានចម្ពាក់អីនឹងខ្ញុំសោះមែនទេប្រាប់លោកម្ដងទៀតពេលអញនៅតែពីនេះជាមួយនឹងយើងកុំហៅយើងថាអ្នកនាងឲ្យសោះត្រូវតែហៅខ្ញុំថាមីងយូប៉ុណ្ណោះឬក៏បងមីងយូក៏បានដែរ ដឹងហើយ ចាប់បានហៅខ្ញុំថាបងមីងយូទេ បងស្រីមីងយូ ល្អណាស់ អត់ណែអាក្មេងមកថ្មីឯងមិនចេះគួរសមទេជាមនុស្សបាបសាក៏អាចចូលមកក្រុមហ៊ុននេះបានដែរ ទី1ខ្ញុំថាលោកទេដែលដាក់បុកខ្ញុំមុនទី2លោកទេដែលគ្មាន ទើបតែចូលមកថ្មីហ៊ាននិយាយសម្ដីលោទៀតខ្ញុំទៅជិះពេជ្រឲ្យមិនស្រីរបស់ខ្ញុំបាត់តាណាឲ្យឯងលួចមែនទេ ខ្ញុំមិនដឹងថាលោកនិយាយពីអីទេហើយខ្ញុំក៏មិនលួចអ្វីដែរ យើងក៏ថាឯងលួចឯងមានចេតនាដាក់មកបុកយើងខ្ញុំសង្ស័យថាឯងបានលួចជិះពេជ្ររបស់ខ្ញុំ សូមបញ្ជាក់ម្ដងទៀតលោកជាអ្នកដាក់បុកខ្ញុំមុនខ្ញុំមិនបានលួច នេះឯងក៏ប្រាប់ខ្ញុំថាវាជាកំហុសរបស់ខ្ញុំមែនទេចិញ្ចៀនពេជ្រនេះខ្ញុំទិញសម្រាប់សុំមិនស្រីរៀបការចិញ្ចៀនពេជ្រនេះមានទំហំ15ការ៉ាត់ហើយខ្ញុំទិញក្នុងតម្លៃ1 លានឯណោះ ជឿខ្ញុំទៅពេជ្រនោះមិនមែនទំហំ15ការ៉ាត់ដូចគេនិយាយទេខ្ញុំធ្លាប់មើលរូបភាពដែលគេឲ្យមើល បើគេលួចចិញ្ចៀនពេជ្រនោះពិតមែនគេច្បាស់ជាជាប់គុកមិនខាន ខ្ញុំគិតថាសៀងយ៉ាងស្មោះត្រង់ណាស់គេមិនអាចលួចរបស់អ្នកដទៃទេ បើឯងថាមិនបានលួចអញ្ចឹងគេដោះសម្លៀកបំពាក់ឲ្យយើងឆៃឆេដែរទី មានរឿងអីហ្នឹង នៅនឹងសុងនៅនឹងជួយរកចិត្តថតខ្ញុំផងសាងយ៉ាងគេបានលួចចិញ្ចៀនពេជ្ររបស់ខ្ញុំមានតម្លៃដល់ទៅ1 លាន បានលួចមែនឬអត់ ខ្ញុំអត់ទេនៅនាងសុំជឿខ្ញុំឬក៏អត់ ឯងនេះពិតជាហ៊ានណាស់ហ៊ាននិយាយថាមិនបានលួចនៅចំពោះមុខនៅនឹងសុងបាយខ្លាំងឲ្យយើងឆែកខ្លួនឯងទៅនៅនឹងសុងមនុស្សដូចជាគេនេះមិនអាចឲ្យធ្វើការនៅក្នុងក្រុមហ៊ុនពួកយើងបានទេ អ្នកណាថាខ្ញុំមិនហ៊ាននោះ
តែត្រូវរៀបការឲ្យប៉ូលីសឲ្យមកស្រាវជ្រាវឆែកឆេរជាមុនសិនថាអ្នកណាគឺជាអ្នកលួច អញ្ចឹងហៅប៉ូលីសមកឲ្យគ្រប់គ្នាទៅឆែកក្នុងបន្ទប់ទទួលភ្ញៀវជាពិសេសត្រូវឆែកលើខ្លួនឯងទៅពេលនេះ តើខ្ញុំគួរតែជឿដែរទេថាក្មេងប្រុសស្បែកសម្នាក់នោះមានគំនិតជាចោលបែបនេះហើយមិនដឹងទេមានតែចាំមើលបន្តទៀត ខ្ញុំលើថាគេរៀបមិនតន់ចប់ទេមិនដឹងថាអាខ្សែអីទៅបាច់ចូលមកក្រុមហ៊ុននេះបាន អ្នកនាងសុំគិតមកលើខ្ញុំដូចពួកគេដែរអត់បងស្រីមីយូបងស្រីមីយូ មិនបានជាមិនប្រាប់បងនឹងមកយកឯង គ្មានអ្វីទេខ្ញុំគ្រាន់តែចង់នៅម្នាក់ឯង និយាយថាគ្មានអីទេប៉ុន្តែទឹកមុខឯងមិនចេះច្បាស់ណា គឺខ្ញុំគ្រាន់តែបារម្ភថាខ្ញុំបង្កបញ្ហាអ្វីខ្លះដល់បងទៅបងដឹងថាខ្ញុំទើបតែចូលក្រុមហ៊ុន ក្មេងល្ងងខ្ញុំមានបន្ទោឯងណាលើកនេះច្បាស់ហើយលាវយ៉ាងមែនជាអ្នកចាប់ប្រកាន់ឯងកុំបារម្ភអីបងនឹងចាត់ការឲ្យស័ក្តិសមបំផុត មិនបានជាបងដឹងប៉ូលីសស៊ើបមិនទាន់ដឹងផង បងមិនដែលទុកចិត្តឯងទៅពេលណាសៀងចាងកុំបារម្ភអីដល់រាប់ណាបងនៅទីនេះគ្មានអ្នកណាអាចធ្វើបាបឯងបានទេចំណែករឿងនេះបងនឹងរកយុត្តិធម៌ឲ្យឯង ឆាប់និយាយមកថាសៀងយ៉ាងពិតជាបានយកពេជ្ររបស់លីវយ៉ាពេញដែរ មិន ទេ បាច់គិតច្រើនទេខ្ញុំថាគេយកច្បាស់ណាស់មើលទៅគេគឺជាមនុស្សក្រីក្រឃើញពេជ្រមិនបានទេច្បាស់ជាមានដៃមានជើងមនុស្សបែបនេះបើធ្វើការជាមួយនឹងពួកជើងរបស់ពួកជើងច្បាស់ជាត្រូវវាលួចយកឲ្យជាមិនខានមិនអាចទៅប្រហែលបាននោះទេ ផ្នែកលោកមកខាងណាដែរដែលមើលឃើញថាសៀងចាងជាអ្នកលួចពេញ ខ្ញុំគ្មានន័យបានទេប្រហែលជាខ្ញុំនិយាយមិនបានគិតហើយ បើដឹងខ្លួនឆាប់សុំទោសគេភ្លាមពីបត់ដែលនិយាយចាប់ប្រកាន់អ្នកដទៃ សាំងចឹងសុំទោសផងខ្ញុំគ្មានអំណត់ថាអីទេសុំទោសផងណា គេបានជាសុំទោសទៅហើយបងភ្លេចចោលទៅ ខ្ញុំដឹងថាលោកចិត្តល្អប៉ុន្តែកម្មផ្សាយពីចចាំអារាមបង្កាច់បង្ខូចគេទោះបីមើលទៅមិនធ្ងន់ធ្ងរប៉ុន្តែនេះអាចសម្លាប់មនុស្សបានខ្ញុំដឹងថាលោកចិត្តល្អប៉ុន្តែកម្មផ្សាយពីចចាំអារាមបង្កាច់បង្ខូចគេទោះបីមើលទៅមិនធ្ងន់ធ្ងរប៉ុន្តែនេះអាចសម្លាប់មនុស្សបាននេះជាបញ្ហាធំណាស់ហើយខ្ញុំមិនព្រមឲ្យគេរួចខ្លួនស្រួលទេលោកត្រូវតែបដិញ្ញគេចេញខ្ញុំនឹងប្រកាសប្រាប់អ្នកក្រុមហ៊ុនទាំងមូលឲ្យយករឿងនេះជាមេរៀនមិនឲ្យយកតម្រាប់តាមទេ តែនេះជាមេដឹកនាំយ៉ាងម៉េចខ្ញុំមកសុំទោសគេហើយអ្វីដែលខ្ញុំនិយាយក៏មិនខុសដែរព្រោះពលីមិនต้องបាននិយាយអ្វីទេបានន័យថាគេខុសពិតមែន ឆាប់សារភាពទៅ ខ្ញុំមិនខុសទេគេលួចពេជ្ររបស់ខ្ញុំពិតមែន ក្នុងវីដេអូបានបញ្ជាក់ហើយឃើញថាលោកចោទប្រកាន់គេទាំងនោះ ខ្ញុំពិតជាឆ្លើយឱកាសពេលគេមិនដឹងខ្លួនខ្ញុំជឿយកពេជ្រដាក់ក្នុងកប៉ាល់គេពិតមែន លោកយកទៅដាក់ក្នុងហបខាងណា សាំងចឹង ប្រជុំក្រុមហ៊ុនម្សិលមិញខ្ញុំភ័យណាស់គិតថាក្រុមហ៊ុនប្រហែលជាមានការបញ្ឈប់ទៀតហើយតែស្មានមិនដល់ជាការកោតសរសើរសៀងយ៉ាងពិតជាសំណាងណាស់ទីបំផុតអ្នកចោតប្រកាន់ត្រូវទទួលកម្មមិនដែលឃើញអ្នកនាងសុងយកចិត្តទុកដាក់លើបុគ្គលិកបែបនេះទេមែនហើយធម្មតាអ្នកនាងសុងតាំងណាតែពេលមានរឿងនេះទើបដឹងថាគាត់ស្រឡាញ់បុគ្គលិកគ្រប់គ្នានិយាយអញ្ចឹងថ្ងៃនេះអ្នកនាងសុងមិនទាន់ឃើញចូលមកទេក្នុងកិច្ចប្រជុំម្សិលមិញខ្ញុំមើលទៅមុខគាត់ដូចជាមិនសូវល្អសោះឬមួយក៏គាត់ឈឺទេដឹង អ្នកនាងសងព្រឹកនេះឲ្យខ្ញុំមកធ្វើការម្នាក់ឯងក៏មិនបាននិយាយពីមូលហេតុអ្វីដែរតែនាងពិតជាឈឺមែនទេឬមួយក៏របួសរបស់នាងចាប់ផ្ដើមធ្វើទុកម្ដងទៀតទៅហើយខ្ញុំពិតជាប្រហែលមែនវាមិនអាចទៅរួចនោះទេ ទឹកអនាម័យស្ត្រីក្លិនដែលមានវត្ថុធាតុដើមសំខាន់ៗចម្រាញ់ចេញពីធម្មជាតិដូចជា chamomile, vitamin extract, natural antibacterial, inflammatory និង aloe vera, Tocopol vitamin E skincare ស្រាលស្រទន់ស័ក្តិសមបំផុតសម្រាប់ប្រើប្រាស់ជាប្រចាំថ្ងៃមានកម្រិត pH 4.5 ការពារភាពស្ងួតរលាករមាស់ក្លិនមិនល្អកម្ចាត់បាក់តេរីមកស្មូនជួយឲ្យស្បែកមានសភាពទន់ផ្ដល់នូវភាពល្អស្អាតជាពិសេសជួយអារម្មណ៍ស្រស់ស្រាយ បានឈឺធ្ងន់ពិតមែនប្រកាសជាប្រាប់ខ្ញុំឲ្យមើលថាហើយហេតុអីក៏លើកនេះស្ងាត់បែបនេះ មិនឆ្ងល់ទេហេតុអីបានជាសុងមិនយូរគេមិនព្រមមករកខ្ញុំដោយការពីមុនអាចម៉ាស៊ីននេះនៅមិនទាន់ស្លាប់ទៀតទេការពិតទៅអាចម៉ាស៊ីននេះវារស់នៅជាមួយនឹងសុងមិនយូរទីនេះសោះតកូលហ្វូអាចដកដង្ហើមបានដោយសារគ្រួសារសុងដូច្នេះខ្ញុំមិនអាចបោះបង់ឱកាសនេះបានទេ បងស្រីបងកាត់អីមិនបានជាមិនញ៉ាំអាហារពេលព្រឹក បងមិនចង់ញ៉ាំអញមិនបាច់បានពីបងទេ បងស្រីគួរតែញ៉ាំបន្តិចទៅចង់ញ៉ាំអីប្រាប់ខ្ញុំឲ្យចុះ បងឈឺកាពះមិនចង់ញ៉ាំ មានអ្វីកាត់ឡើងកាពះមែនទេតោះទៅទីពេទ្យទៅ ក្មេងល្ងងមិញរបស់បងនៅទីនេះទាំងមូលហើយ អូអញ្ចឹងចាំខ្ញុំទៅធ្វើចំហុយស្ករត្នោតទៅចុះ បងមិនញ៉ាំ ញ៉ាំបន្តិចទៅខ្ញុំទៅធ្វើឥឡូវនេះ ពេលនេះអាចធ្វើឲ្យបងបានបន្ទាប់ពីអញចូលរៀនបានអ្នកណាធ្វើសុទ្ធចំហុយថ្នោតឲ្យបងញ៉ាំទៀត សុទ្ធចំហុយត្នោតគឺងាយស្រួលណាស់ចាំខ្ញុំមករៀនទៅចុះ តែបងចង់ញ៉ាំស្នាដៃដែលអញចំអិន អញ្ចឹងចាំពេលខ្ញុំទំនេរខ្ញុំមកធ្វើឲ្យ ចុះបើបងចង់ញ៉ាំវារាល់ថ្ងៃ ខ្ញុំ សៀងចាងអញនៅតែមិនយល់ទៀតមែនទេថាបងស្រឡាញ់ឯង បងពិតជាស្រឡាញ់ខ្ញុំមែន អញទៅកាប់ផ្នែកដូចគាត់ចាំមិញបានជាមួយមិនឃើញពីចិត្តបង ប៉ុន្តែលោកបានប៉ាវជើបាននិយាយថាការបញ្ជាទិញរាប់រយលាននឹងត្រូវដាក់ចេញហើយ អញនិយាយស្អី ប៉ុន្តែ ប៉ុន្តែអញមិននិយាយមកហេតុអីអញមិនគិតថាបងប្រថុយជីវិតជួបគ្រោះថ្នាក់ជួយអញរត់ដងដើម្បីអីខ្ញុំធ្វើបាបអញរត់ថ្ងៃដើម្បីអីខ្ញុំថាអញល្ងងណាស់អញពិតជាល្ងងមែនសៀងចាងអញមានចិត្តស្រឡាញ់បងទេ ហ៎ តែធ្វើជាល្ងងទៀតខ្ញុំបានសួរថាអញមានស្រឡាញ់បងទេមិនបានជាមិនឆ្លើយតាំងពីពេញវ័យមកខ្ញុំមិនដែលខ្វល់នឹងបរិះណាទេ បងស្រីមានយូឈប់យំទៅបានហើយ
សងវិយុខ្ញុំប្រាប់ថាខ្ញុំក៏ស្រឡាញ់បងដែរប៉ុន្តែខ្ញុំដឹងថាស្ថានភាពរបស់ខ្ញុំពេលនេះមិនសមជាមួយនឹងបងទេជីវភាពផ្ទាល់ខ្លួនរបស់ខ្ញុំគ្រួសារឪពុកម្ដាយរបស់ខ្ញុំសុទ្ធតែជាអ្នកក្រទាំងអស់ អញកំពុងនិយាយអី ខ្ញុំបាននិយាយថាស្ថានភាពរបស់ខ្ញុំពេលនេះគឺខុសគ្នាឆ្ងាយ អ ណាស់ ត់ទេពេលដែលអញនិយាយមុននោះ ខ្ញុំក៏ស្រឡាញ់បង ខ្ញុំស្ដាប់មិនច្រឡំទេល្អខ្ញុំយល់ហើយ យល់យ៉ាងម៉េចទៅគឺខ្ញុំបាននិយាយថា បើខ្ញុំថាយល់គឺយល់ហើយកុំបារម្ភឆាប់ទៅគេងទៅលើកនេះអញមិនអាចរត់ចេញបានទេ នៅនាងសុងរកខ្ញុំហ៎ ចង់សាក់ទេអារម្មណ៍ដែលខ្លាំងជាច្បាយគេវាចឹងមិន អត់ទេខ្ញុំគ្មានមហិច្ឆតាដល់ម្លឹងទេ បងរាប់13 1 2 អឺ ពិតជាល្អណាស់ពិតជាល្អណាស់ បងស្រីមីយូតើចង់ធ្វើអី មិនធ្វើអីទេគ្រាន់តែចង់ជជែកជាមួយឯង ចុះបើមានអ្នកណាចូលមកឃើញនោះ អ្នកណាហ៊ានខ្ញុំរបស់ស្បែករបស់គេ តែខ្ញុំគិតថាយើងមិនគួរធ្វើបែបនេះទេចាំទៅផ្ទះវិញទៅ និយាយតាមត្រង់ខ្ញុំពិតជាចូលចិត្តនៅពេលដែលឯងអៀនខ្លាំងណាស់អ្នកណាក៏ហ៊ានខ្លាំងម្ល៉េះលោកតាមិនបានជាមកមិនគោះទ្វារមុនអញ្ចឹង តាបាត់គូហើយឯងមិនឆ្លើយតបតាក៏ចូលមកតែម្ដងទៅក្មេងបដនេះនេះអាចចូលចិត្តគេមែនទេហើយចាពិតជាចង់វាអាយុ18ឆ្នាំដល់ទៀតដែរកុំរកឃើញឯងខ្វល់ពីបរោះណាស់ណាមើលទៅក្មេងបដនេះឯងពេកចិត្តហើយបែបទេ មិនតាន់ដល់ពេលលោកតាទេនៅពេលដែលលោកតាប្រកាសចិនខ្ញុំនឹងនាំគេទៅជួបលោកតាភ្លាម ចាក់ក្បាលខូច នៅនាងសុងពិតជាចង់នាំខ្ញុំទៅជួបលោកតាពិតមែនទេ ចឹងមិញអញទៅតានិយាយថាស្រឡាញ់បងពេលនេះមិនចង់ទទួលស្គាល់មែនទេ ប៉ុន្តែនៅពេលនេះគឺលឿនខ្លាំងពេកហើយខ្ញុំមិនទាន់ត្រៀមខ្លួនរួចផងស្ថានភាពរបស់ខ្ញុំពេលនេះមិនអាចប្រៀបផ្ទឹមអ្វីនឹងនាងសុងបានទេប្រហែលជាគ្រួសារសុងមិនយល់ព្រមឡើយក ុំបារម្ភលោកតារបស់បងគាត់មិនអីទេអង្គុយចុះទៅ ជំរាបសួរលោកតាសុងយាយសុងលោកតាសុងលោកយាយសុង ខ្ញុំនៅមិនទាន់ស្គាល់ឈ្មោះឯងនៅឡើយទេឯងមកពីណាដែរ ខ្ញុំឈ្មោះសាយ៉ាងមកពីភូមិខាងជើងនៃទីក្រុងប៉េកាំង ឆ្នាំនេះឯងមានអាយុប្រហែលមើលទៅឯងដូចជាក្មេងណាស់ ខ្ញុំអាយុ21ឆ្នាំបច្ចុប្បន្នកំពុងសិក្សានៅមហាវិទ្យាល័ ហើយ យឯងបានជួបមិញយូរយ៉ាងម៉េច គឺខ្ញុំ ខ្ញុំបានជួបគេតាមផ្លូវពេលនោះគ្រាន់តែឃើញភ្លាមក៏តែទាញអារម្មណ៍ខ្ញុំភ្លានដូច្នេះក៏បន្តធ្វើបាបគាត់ហើយគាត់ថាធ្វើយ៉ាងណាត្រូវតែយកគេមកធ្វើជាស្វាមីខ្ញុំឲ្យបានបើសិនជាមិនព្រមទេខ្ញុំនឹងសម្លាប់គេចោលគ្រួសារយើងមិនប្រកាន់អត្តសញ្ញាណនិងស្ថានភាពប៉ុន្តែកម្រិតអាយុរវាងពួកឯងទាំងពីរវាដូចជាឆ្ងាយគ្នាបន្តិចហើយ បែបហើយវិញយូរឆ្នាំនេះតើអាចធ្វើគូកំណត់អាយុ28ឆ្នាំដែរទេ ថាម៉េច28ឆ្នាំអីទៅលោកតាខ្ញុំតែ26ឆ្នាំតែប៉ុណ្ណឹងលោកតាចាស់ឲ្យតែងភ្លេចភ្លាំងច្រើនកុំនិយាយពាក្យមិនសមហេតុផលចង់សាកមើលដែរទេ ខ្ញុំមិនចេះផឹកទេ មិនចេះផឹងខ្ញុំអាចបង្រៀនលោកបានសាកបន្តិចទៅរសជាតិល្អណាស់ចាំមិនដែរ វាឈួនបន្តិចហើយ បន្តិចទៀតលេងអីហើយលោកមិនស្វឹងទេមែនទេ ដូចជាអត់ទេនៅនាងសុង លោកមិនខ្មាស់អៀនទេថ្ងៃនេះ នៅនាងសុងទូរស័ព្ទ អាឡូម៉ាមានការអី អាមីងលោកតាឯងប្រាប់ម៉ាក់ថាឯងបាននាំបរិវេក្មេងម្នាក់ទៅជួបគាត់ពិតដែរទេ ចាំមិនដែរម៉ាក់ ម៉ាក់ចង់ដឹងឯងនិយាយលេងឬមែនប្រាប់ម៉ាក់មក ជាការពិតមិននិយាយលេងទេ ហើយចោះសេងឈីងកាលពី10ឆ្នាំមុនគេបានជួយសង្គ្រោះជីវិតឯងណា ម៉ាក់6ឆ្នាំមុននេះខ្ញុំមិនអាចជប់ស្វែងរកគេទេតែនៅតែគ្មានដំណឹងគេសោះខ្ញុំគិតថាគេប្រហែលជាស្លាប់បាត់ហើយ ហើយចោះបើគេមិនទាន់ស្លាប់សុកបែរជាលេចមុខមកឯងគិតយ៉ាងម៉េច ម៉ាក់រឿងនោះមិនអាចទេ នៅនាងសុងយ៉ាងម៉េចហើយ សាំងយ៉ាងកាលពី10ឆ្នាំមុនបងបានជួបក្មេងប្រុសម្នាក់ហើយគេជាអ្នកជួយសង្គ្រោះជីវិតបងតាំងពីពេលនោះមកបានទុកពីចការចងចាំអស្ចារ្យបំផុតគេមានស្នាមបេះដូងនៅលើដៃបងបានសន្យាជាមួយគេថា6ឆ្នាំក្រោយបងនឹងត្រឡប់ទៅជួបគេប៉ុន្តែ6ឆ្នាំមុននេះបងរកគេមិនឃើញទេដំណរមួយក៏គ្មានបងសុខក្នុងចិត្តថាគេចាក់ចេញពីពិភពលោកទៅមិនមករកខ្ញុំមែនទេ ចុះពេលនេះនៅនាងចូលចិត្តគាត់ទេ ពេលនេះបងមានអញហើយអញចូលចិត្តបងទេ តាមពិតទៅខ្ញុំគួរតែអរគុណទៅត្រូវបានសិនជាគាត់មិនបានជួយជីវិតនាងទេពេលនេះខ្ញុំក៏មិនបានជួបដែរដូច្នេះនាងនៅតែស្វែងរ ខ្ញុំ ក បាន គាត់ សម្រេចចិត្តហើយចាប់ពីពេលនេះតទៅខ្ញុំមិនស្វែងរកគាត់ទៀតទេ
ប្រចាំពេល6ឆ្នាំហើយខ្ញុំគិតថាគាត់ប្រហែលជាមិនបង្ហាញខ្លួនឲ្យខ្ញុំឃើញទេ សាំងចាំងថ្ងៃអវសានឯងមកដល់ហើយហៅឡូដាក់ថ្នាំឲ្យបានខ្ញុំនៅ50មុនយត់ យ៉ាងហោចណាស់ក៏2លានដែរ បានធ្វើការទៅ ចៃដន្យណាស់បងប្រុស បងស្រីរូហេតុអីបានជានៅទីនេះ ខ្ញុំគ្មានអីត្រូវធ្វើក៏ដើរលេងជាមួយមិត្តភ័ក្តិចៃដន្យក៏លេចឃើញឯងក៏ចូលមកនិយាយលេងបន្តិចទៅឥឡូវនេះវាសមត្ថកាលហើយមិនបន្តលេងផ្ទះ បច្ចុប្បន្នខ្ញុំហាត់ការនៅក្រុមហ៊ុន និយាយអញ្ចឹងបន្ទាប់ពីរៀនចំតើមានកម្រងអីបន្តទៀត នៅមិនទាន់ច្បាស់នៅឡើយទេ ឥឡូវនេះយើងជជែកគ្នាបណ្ដាតោះផឹកតែជំនួសស្រាលើកៅឡើងនៅពេលខាងមុខបើមានការអីលំបាកអាចប្រាប់ខ្ញុំបានណា ថ្នាំមានប្រសិទ្ធភាពហើយចាត់ការចាប់ឡើងទៅ វាយលុយចូលកុំខ្ញុំសិន ខ្ញុំផ្ទេរនេះពាក់កណាទៀតចាំរួចរកការងារ បានមិនចម្លែកទេដែលសុំបញ្យូមិនចូលចិត្តលោកព្រោះបើជាខ្ញុំក៏មិនចូលចិត្តលោកដែរ ការងាររបស់នាងត្រូវតែធ្វើឲ្យបានល្អហាមបរាជ័យឲ្យសោះយល់ហើយនៅ ធានាបន្តិចទៀតនឹងមានរឿងល្អមើលមិនខានបន្តិចទៀតនឹងមានរឿងល្អមើលហើយ ឲ្យឆាប់ឡើងថ្នាំសាប់លើហើយ តើចង់ធ្វើអីកុំមកចិត្តខ្ញុំ ហើយចាបងប្រុសត្រមលោកបានបន្តិចហើយចាំបងស្រីជួយ ចេញទៅកុំមកចិត្តខ្ញុំបើមិនចឹងទេកុំមកទុកខ្ញុំថាឆ្លើយអសោះ និយាយមិនល្អសោះតែមិនខ្វល់ទេ គូរੂចាំដល់ពេលណាទៀតឈប់និយាយអប្រយ័ត្នភ្លាមទៅឆាប់ចាត់ការវាភ្លាមទៅប្រយ័ត្នសុំមីយូមកអត់ទាន់ធ្វើខូចការងារធំអស់ បងស្រីមី ហ្វូចេញស៊ីលើកមុនចាប់បង្រត់សៀនចាងខ្ញុំមិនតាន់ជំរាបបញ្ជីផងឥឡូវនេះហ៊ានមកដាក់ថ្នាំគេទៀត មិនដឹងរឿងលឿនណា មានអ្នកណាទៀតក្រៅពីខ្ញុំជាអ្នករីកា នា នោះ ងនេះហៀងក្បត់ជើងផងយើងនឹងសម្រាប់នាង មិនអីទេ ខ្ញុំមិនអីទេទីបំផុតឲ្យនាងមកជួយខ្ញុំ ស្ដាយណាស់ខ្ញុំមកយន្តតិចហើយ នៅនាងសុងពិបាកក្នុងខ្លួនណា ខ្ញុំមកយន្តតិចហើយ នៅនាងសុងពិបាកក្នុងខ្លួនណា គូរូនាងដាក់ថ្នាំអីឲ្យគេផឹង ខ្ញុំដាក់ឲ្យគាត់តែបន្តិចទេអ្នកណាទៅដឹងថាថ្នាំនេះវាខ្លាំងដល់ម្លឹង សៀនចាងចាំតែល្អណាស់ អ្នកនាងសុំខ្ញុំđãខុសហើយ ដឹងខុសនៅពេលនេះយឺតពេលហើយឆាប់យកគេទៅដាក់ថ្នាំដែលនៅសល់ឲ្យគេផឹងលើពីនេះទៀតជូនដំណឹងទៅក្រុមហ៊ុនផ្ដាច់អាជីវកម្មគ្រប់យ៉ាងជាមួយគ្រួសារហ្វូនាងនៅទីនេះធ្វើស្អីទៀតឬចង់ឃើញសកម្មភាពយើងតែពីរ ទេគឺខ្ញុំកំពុងទៅហើយ ចង់ធ្វើទៀតហើយ ស្លាកស្នាមនេះសញ្ញានេះលេខឡើងបានយ៉ាងម៉េច ចង់ធ្វើទៀតហើយ ស្លាកស្នាមនេះសញ្ញានេះលេខឡើងបានយ៉ាងម៉េច វាមានរហូតមកទេប៉ុន្តែធម្មតាវាមិនលេចឡើងទេតាមសម្គាល់រាល់ពេលដែលខ្ញុំមានអារម្មណ៍ល្អ ឈីសេងក៏មានស្នាមកំណត់នេះដែរលោកគឺឈីសេងមែនទេ ប៉ុន្តែខ្ញុំមិនចាំថាបានសង្គ្រោះនាងទេហើយក៏មិនមានអ្វីពិសេសដូចដែលនាងនិយាយ លោក ដែរ បាត់ការចង់ចាំមែនទេចាអនុស្សាវរីយ៍កាលពីក្មេងវិញ រឿងពីកុមារភាពរបស់ខ្ញុំមិនអាចចាំទេខ្ញុំចាំបានតែទីកន្លែងរស់នៅតែប៉ុណ្ណោះកាលនោះគឺខ្ញុំបាននៅកន្លែងមួយជីវភាពលោកតារបស់ខ្ញុំនិងលោកយាយនៅភូមិថាគូអើ ភូមិអាំត្រូវហើយក្មេងប្រុសឈីសេងមកពីភូមិអាំលោកគឺឈីសេងលោកគឺឈីសេង ប៉ុន្តែខ្ញុំមិនចាំទេ ខ្ញុំប្រកាសចិនលោកគឺឈីសេងមិនថាលោកជាអ្នកណាទេខ្ញុំស្រឡាញ់លោកទាំងអស់ សុំមីយូខ្ញុំក៏ស្រឡាញ់នាងដែររឿងប្រុសក្មេងកំពូលស្នេហ៍ចប់ដោយបរិបូរណ៍ យើងខ្ញុំសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះបងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានទស្សនាខ្សែវីដេអូឃ្លីបនេះតាំងពីដើមរហូតដល់ចប់យើងខ្ញុំសូមប្រសិទ្ធពរជ័យជូនដល់បងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារសូមអរគុណ ទឹកអនាម័យស្ត្រីក្លិនដែលមានវត្ថុធាតុដើមសំខាន់ៗចម្រាញ់ចេញពីធម្មជាតិដូចជា Chamomile, Peppermint Extract, Natural Antibacterial, Inflammatory និង Aloe Vera, Tocopol Vitamin E Skin Care ស្រាលស្រទន់ស័ក្តិសមបំផុតសម្រាប់ប្រើប្រាស់ជាប្រចាំថ្ងៃមានគំនិត pH 4.5ការពារភាពស្ងួតរលាករមាស់ក្លិនមិនល្អកម្ចាត់បាក់តេរីម៉ូស្មូនជួយឲ្យស្បែកមានសភាពទន់ផ្ដល់នូវភាពល្អស្អាតជាពិសេសជួយអារម្មណ៍ស្រស់ស្រាយ